ជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាស្វាគមន៍ប្រិយមិត្តទី1រឿងរ៉ាមេតឌីសារ៉ាវីមូស៊ីកបាត់ថៃលេងវុធីសុកអមសៃមយុធីរីលីជុនសុនីជួនប៊ុនហេងសុពវងបញ្ញាចាប់និងប្រិយមិត្តជាច្រើនរូបដទៃទៀតស្វាគមន៍ប្រិយមិត្តខ្ញុំសូមណែនាំរបៀបរៈជជែកថ្ងៃនេះដូចតទៅបាទទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទបងធូទី4មុខស្រស់ទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងអានិសានិងលក្ខណៈប៉ាន់មុននឹងឈានចូលទៅដល់ប្រធានបទប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនារ៉ាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនារ៉ាកើនប្រាជ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តហ៊ុយវីនិងខ្មែរដើម្បីខ្មែរសុភិរិទ្ធហេងប្រធានបទថ្ងៃនេះមាន4ខ្លីៗបាទហើយប្រតិកក្រឡាគ្នាប្រធានបទទី1គឺនៅថ្ងៃនេះទី3ខែ3ខែមីនាឆ្នាំ2019គឺជាថ្ងៃអោសានវត្តនៃការដោះលែងលោកប្រធានកឹមសុខាហើយជាថ្ងៃដែលហ៊ុនសែនដុតរដ្ឋធម្មនុញ្ញដោយការខុំខ្លួនលោកប្រធានកម្មសខាខុសច្បាប់បាទខ្ញុំដាក់ប្រធានបទថាថ្ងៃទី3ខែ3 2019ហ៊ុនសែនដុតរដ្ឋធម្មនុញ្ញប៉ុន្តែបើហ៊ុនសែនដោះលែងមិនដោះដដែលដដែលប្រធានបទទី2ខ្ញុំដាក់សំណួរទៅប្រិយមិត្តថាហេតុអ្វីបានជាហ៊ុនសែនរំជ្រៀងទទាយំឆ្លងខ្ញុំជឿថាចំណុចនេះសំខាន់ដែលនាំឲ្យប្រិយមិត្តកំពុងតែតាមដានទស្សនាបច្ចុប្បន្នយូជីលីនិង Jennifer Jenny Love ប្រធានបទទី3ហ៊ុនសែនចាញ់ជំហរកឹមសុខាហើយបានបញ្ជាឲ្យក្រុមអត្រឹមត្រូវធ្វើជាអ្នកនាំពាក្យណែអានឹងវាប្រតិកកលាគ្នាជាមួយនឹងទទាយំឆ្លងឯប្រធានបទទី3ទី4ចុងក្រោយមានចំណងជើងថាហ៊ុនសែនវាយមូសបង្អើលមូសបង្អើលរុយទុកឲ្យខ្លាស៊ីសាច់តាមចិត្តប្រិយមិត្តម្ដងទៀតមុននឹងឈានចូលទៅដល់ប្រធានបទសំខាន់សំខាន់នៅថ្ងៃនេះប្រិយមិត្តខ្មែរម្ចាស់ស្រុក Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះបងថាការយល់ដឹងទៅដល់ទីណាទីសេហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកាន់បញ្ញាស្ដាប់កឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តបាទប្រិយមិត្តឥឡូវនេះយើងអត់មានគ្រឿងខ្លែងទេសាយសុខាលីនិងស៊ីណាតុយនៅថ្ងៃនេះគឺខ្ញុំចាប់ផ្ដើមពីចំណុចទី4មុនដោយសារតែប្រធានបទទី1ទី2ទី3គឺជាប្រធានបទតែមួយប៉ុន្តែខ្ញុំពុះដើម្បីឲ្យទៅជាចំណងជើងដាច់ដោយឡែកណាសាយមូធីរីបាទហើយប្រធានបទទី4គឺ
អត់ដាច់ឆ្ងាយពីនៃប្រធានបទទី1ទី2ទី3ម្ដងទៀតប្រធានបទទី1គឺពាក់ព័ន្ធជាមួយនឹងអូសានវត្តនៃការដុតរដ្ឋធម្មនុញ្ញរបស់តេជោនឹងការដោះលែងឬមិនដោះលែងរូបធានកម្មសិក្ខាប្រធានបទទី2គឺដាក់សំណួរសួរថាហេតុអ្វីតេជោរំជ្រៀងទទាយំឆ្លងឯប្រធានបទទី3គឺហ៊ុនសែនតែងតាំងជួលក្រុមមកត្រឹមត្រូវឲ្យនាំសារជំនួសលោកប្រធានកម្មសិក្ខាព្រោះចាញ់ជំហរកម្មសិក្ខាអានឹង3នឹងគឺជាប់គ្នាបាទប្រធានបទទី4គឺមានចំណងជើងថាហ៊ុនសែនបនេះបូរ៉ាមីមីវៃមូសបងអល់រុយទុកឲ្យខ្លាស៊ីសាច់តាមចិត្តខ្ញុំលើក3ហេតុផលប្រធានបទទី4នេះមកបញ្ជាក់ជូនប្រិយជំនុំមុនក្រូចឆ្មាផែនដើម្បីឆ្លើយតបទៅនឹងយុទ្ធនាការប្រជាភិថុតរបស់ហ៊ុនសែនចំពោះការដកអ្នកនេះដកអ្នកនោះប៉ុន្តែជាបឋមខ្ញុំសូមសម្ដែងនៅការគ្រប់គ្រងចំពោះការអនុវត្តច្បាប់និងការចាត់វិធានការក្តៅទៅលើមន្ត្រីពុករលួយទៅលើមន្ត្រីដែលបំភ្លេចបំផ្លាញជាតិតាមគ្រប់រូបភាពប៉ុន្តែអ្វីដែលយើងចង់បាននិងអ្វីដែលយើងចង់ធ្វើគឺការដែលបង្ក្រាបអំពើពុករលួយនិងជនបំភ្លេចបំផ្លាញជាតិនោះគឺបង្ក្រាបដោយសុចរិតមិនមែនបង្ក្រាបដើម្បីប្រជាពិធុតបោកប្រាស់ហើយជាថ្នាំលាបយកលេះដើម្បីទៅកំទេចដើម្បីទៅប្រឆាំងជាមួយនឹងសិទ្ធិសេរីភាពនិងការបញ្ចេញមតិឥឡូវហេតុផលនេះឆ្លើយតបទៅនឹងសាររបស់សម្ដេចតេជោឃីនាងថាឥឡូវកាចហើយហ៊ុនសែនវាយទាំងអស់តាំងពីរុយតាំងពីមូសរហូតដល់តោរហូតដល់ខ្លាខ្ញុំថាបោកហ៊ុនសែនបើយើងមើលឃើញនឹងភ្នែកមិនបាច់មើលឲ្យជ្រៅពិចារណារីប្រិយមិត្តដានីយ៉ែលដានីគឺគាត់វាយបង្អល់តែមូសហើយនឹងរុយថាហេតុអីឥឡូវយើងមើលនេះបច្ចុប្បន្ននេះតើហ៊ុនសែនដកតំណែងមូសហើយនឹងរុយដកតំណែងរុយឬក៏ដកតំណែងខ្លាដកតំណែងមេប៉ៃអឹមរតនគិរីដោយសារនឹងរឿងត្រាំត្រូវហើយស៊ើបអង្កេតស្នងការខេត្តកដាលរឿងបណ្ណាការ100,000 ដុល្លារនិងខ្សែក្រវ៉ាត់រាប់ពាន់លានដុល្លាររាប់ម៉ឺនដុល្លារបាទអូចាប់ផ្ដើមដកចវាយខេត្ត2រូបនៅខេត្តព្រះសីហនុបន្ទាប់ពីប្រើអំពើហិង្សាយ៉ាងកសាហាវព្រៃផ្សៃបាទហើយគម្រាមដកមេបញ្ជាការប្រតិបត្តិសឹករងខេត្តព្រះសីហនុទៅទៀតប៉ុន្តែជាលទ្ធផលក្រោយពេលដែលសម្ដេចតេជោបានធ្វើមកក៏ចាប់ផ្ដើមមានមនុស្ស3នាក់ហើយដែលត្រូវបានដកប៉ុន្តែបើយើងប្រៀបធៀបថ្នាក់ដឹកនាំតើមនុស្ស3នាក់នោះគឺជាថ្នាក់ដឹកនាំកំពូលដែរឬទេចម្លើយគឺទេថ្នាក់ដូចជាត្រឹមមេបញ្ជាការប៉ៃអឹមខេត្តបងប្អូនបើប្រៀបធៀបទៅថ្នាក់ដឹកនាំជាតិនឹងគឺគ្រប់គ្រងមួយខេត្តហ្នឹងហើយក្រុមបញ្ជាចវាយខេត្តផងឋានៈដូចជាចវាយខេត្តមែនទេ2រូបបើយើងនិយាយទៅបើប្រៀបធៀបទៅនឹងប្រទេសហ្នឹងណាតូចជាងវិលៀមកាំងផងណាតូចជាងម៉មសណងបើផងណាខ្មុំវងវែងសម្បុកទទុំលើសម្បុកអាចគោឥឡូវយើងមើលចំណុចនេះដែលខ្ញុំថាហេតុផល3យ៉ាងហ្នឹងមានទី1
អំពើពុករលួយជួយឲ្យហ៊ុនសែនមានអំណាចដូច្នេះហ៊ុនសែននឹងមិនបង្ក្រាបអំពើពុករលួយនឹងមិនកំចាត់មន្ត្រីទុច្ចរិតទេហេតុអ្វីបានជាអំពើពុករលួយធ្វើឲ្យហ៊ុនសែនមានអំណាចពីព្រោះប្រិយមិត្តនិយាយឲ្យជាក់ស្ដែងទៅមិនបាច់ទៅនិយាយវែងឆ្ងាយឲ្យរវើរវើទេសួរថាតើគណៈបកប្រជាជនពេលដែលគេជួបគ្នាគេសួរគ្នារឿងអីគេសួរគ្នាថាតើកន្លែងនឹងរកបានឯអត់មានន័យថាការធ្វើការទួនាទីបុណ្យស័ក្តិរបស់គេនោះគឺជាការបើកឈាមយ៉ាងស្រស់គឺជាការលួចចិត្តជាប្រដោយផ្ទាល់ដល់អត់មានលក្ខបាំងអីទេណែបងប្អូនកាលណាគេសួរថាតើកន្លែងនឹងវារកបានឬរកមិនបានវាបញ្ជាក់ថាវាទៅកាន់កន្លែងណាវាស៊ីកន្លែងនឹងវាខ្ទេចអស់អាលីងអញ្ចឹងបានថាឲ្យគណៈបកប្រជាជនបើថាបង្កើតនៃរដ្ឋបាលព្រៃឈើឲ្យទៅកាន់កន្លែងណាវាកន្លែងនឹងហេតុអីព្រោះគេមានជំនឿថាគេខំសូកខំបុកលុយចូលទៅកាន់កន្លែងព្រៃឈើណាដើម្បីកាប់ឈើលក់គេមិនមែនតែការពារទេបើសិនទីឲ្យទៅកាន់ច្រកព្រំដែនអានេះគឺបុកលុយរាប់ពាន់រាប់ម៉ឺនដុល្លាររាប់សែនដុល្លារដើម្បីប្រមូលលុយនឹងមកវិញហើយលុយនឹងយកតាមរយៈការឲ្យរត់ពុនរបស់រួចពុនរបស់ស្អីទៅនាំចូលមកលៀនបង់ពុន1000អីចឹងទៅអានឹងគឺលក្ខណៈចំណុចនឹងប្រិយមិត្តបាទចំណុចនេះហើយដែលធ្វើឲ្យពួកដែលទៅគាំទ្រហ៊ុនសែននឹងបដូរផ្ដាច់ជីវិតការពីរបបហ៊ុនសែនពីព្រោះតែរបបហ៊ុនសែននឹងចិញ្ចឹមឲ្យពួកគេនឹងជញ្ជក់ឈាមប្រជាជននិងលួចលុយជាតិខ្លាយទៅជាអង្គការមហាសទ្ធិស្រាមកដបតម្លៃរាប់ម៉ឺនដុល្លារខ្សែក្រវ៉ាត់មួយតម្លៃ10ម៉ឺនដុល្លារបណ្ណាការមួយតម្លៃ10ម៉ឺនដុល្លារមើលនេះគ្រាន់តែចែកកូនម្នាក់10ម៉ឺនដុល្លារ5អ្នកកន្លះលានខ្មែរស្មើនឹងទ្រព្យសម្បត្តិប្រជាជនកើប1000ភូមិនៅខេត្តខ្លះកើបទ្រព្យសម្បត្តិប្រជាជន1000ភូមិលក់តាំងមន់លក់តាំងកម្មចដើលក់តាំងវេកលក់តាំងស្លាប់ព្រានឹងបើយើងមកខេត្តមានពេលខ្លះទ្រព្យសម្បត្តិប្រជាជនមកខេត្តមានចាញ់មិនបានស្មើនឹងខ្សែក្រវ៉ាត់មិនបានស្មើនឹងខ្សែក្រវ៉ាត់ស្នងការខេត្តកប៉ិកកប៉ុកអង្គរកប៉ុងខ្ញុំថាកប៉ិកកប៉ុកអង្គរកប៉ុងស្នងការខេត្តមានឯធំបងប្អូនឃើញទេស្នងការខេត្តមានឯធំបើយើងនិយាយពីថ្នាក់ជាតិអានោះមុខរុយយីគ្នាអូអានមេបញ្ជាការខេត្តនេះមានឯធំនៅក្នុងរចនាសម្ព័ន្ធរដ្ឋាភិបាលនៅក្នុងរចនាសម្ព័ន្ធជាតិមែនទេអូមេប៉ៃអឹមខេត្តហើយមានស្អីធំស្មើគ្នាមែនទេមេប៉ៃអឹមខេត្តមេបញ្ជាការកងរាជវុធខាត់ខេត្តឋានៈស្មើនឹងស្នងការខេត្តឋានៈស្មើជាមួយនឹងមេបញ្ជាការតំបន់ប្រតិបត្តិការសរុបខេត្តបើប្រៀបធៀបទៅនឹងរចនាសម្ព័ន្ធនយោបាយឋានៈជាតិណារុយតើអានឹងរុយហ៎គ្រប់គ្រងមកខេត្តនឹងបើថាខេត្តធំក៏ធំទៅបើចំខេត្តកែបនឹងគ្រប់គ្រងប្រមាណនឹងមនុស្សប្រមាណតាហ៊ានប្រមាណមិនដល់100នាក់ផងណាវាមិនមែនដូចបើខ្ញុំថាឋានៈតូចចឹងតូចតូចជាងវាលៀមកាំងផងតូចចឹងកប៉ិកកប៉ុកមែនតើបើយើងប្រៀបធៀបទៅគាត់ថាកម្លាំងតែគេបញ្ជាបានតែកម្លាំងមូលដ្ឋានណាបាទបើយើងនិយាយឲ្យខ្លីចេះទៅឥឡូវ
សួរអរិយឲ្យការពិតទៅគឺវាអញ្ចឹងមនុស្សម្នាក់ម្នាក់ខិតខំបុកខិតខំរកខិតខំសោកខិតខំដាក់លុយតូខ្មែរហ្នឹងគឺដើម្បីតែទៅកាន់កលែងខ្លាញ់ណាអាកលែងខ្លាញ់កលែងលួចលុយប្រជាជនណាបើឲ្យកាន់កលែងរដ្ឋបាលព្រៃឈើក្នុងច្បាប់គេរសេតការពីព្រៃឈើទៅពេចខ្ទេចហើយបើឲ្យទៅកាន់ព្រំដែននាំតំណែងកិច្ចពន្ធចូលជាតិគីមីងប់អាខ្មែរយើងនេះខ្ទេចទៅកាន់តាណាខ្ស៊ីថាគណៈបកប្រជាជនហ្នឹងណាគឺដូចសត្វមួនអញ្ចឹងបងប្អូនទៅដាក់លើសង្កវិចិត្រអង្គទៅដាក់លើស្រូវវិចិត្រស្រូវរហូតដល់តែគេពីរហូតដល់តែគេចេញទ្រឹស្ដីថាអេវាមិនដែលមួនឯណានៅលើស្រូវហើយវាទៅស៊ីកទូទេវាស៊ីស្រូវអាហ្នឹងគឺទ្រឹស្ដីអ្នកការពារជនពុករលួយយើងត្រូវតែប្រឆាំងអស់នឹងដាច់ខាតយើងត្រូវតែថ្កោលទោសអ្នកដែលនិយាយថាម៉េចកន្លែងហ្នឹងរកបាននេះអាហ្នឹងត្រូវប្តឹងបងបើយុត្តិធម៌មែនយើងត្រូវប្តឹងអ្នកណានិយាយចឹងមានទោសប្រហើយជាជាងខែដែលទៅថាអ្នកណានិយាយរឿងផ្ដាច់អង្គផ្ដាច់អាហ្នឹងឯងសម្រាប់ប្រជាជនអ្នកណាទៅនិយាយរឿងថាអូឥឡូវហ្នឹងអ្នកប៉ះចំកន្លែងខ្លាញ់ចាប់អាហ្នឹងបណ្ដោយមែនទេអញ្ចឹងចំណុចទី1អំពើពុករលួយគឺធ្វើឲ្យគណៈបកប្រជាជនមានអំណាចដោយសារតែពួកគេបានស៊ីបានចុកបានរស់បានធំលូតលាស់នៅក្នុងអំពើពុករលួយពួកគេដាច់ខាតត្រូវតែបដូរផ្ដាច់ការពារហ៊ុនសែនដើម្បីការពារខ្លួនឯងហើយពួកនោះខ្លាចជាងយើង1000ដងបងប្អូនខ្ញុំនិយាយចឹងបាទប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតយើងឃើញពួកកំញើញកំញើញពួកអុកញ៉ាមមានអង្គរៈមានកភ្លើងខ្លីសៀតណែមានឆាត់គេទៅទូលយើងខ្លាចឃើញឡានគេខ្ទាតចុះដើរអោនណាពួកនឹងខ្លាចជាងយើងមកលៀនដងថា1000តិចផងខ្ញុំថាមកលៀនដងតែមកទៅនឹមថាខ្លាចអីបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតឬក៏មានប្រជាជនក្រៅឆរតែពួករត់ចូលរុនកដាមកទាំងអស់ហើយសិតតែមានផ្ទះនៅក្រៅប្រទេសខ្លាចតែបងប្អូននៅលើផែនដីនេះអត់មាននរណាខ្លាចជាងពួកអ្នកមានទេអ្នកក្រទេដែលអត់ខ្លាចនោះអ្នកក្រគ្នាវេទនាម្នាក់អត់មានការងារធ្វើខ្លះទៅជក់ម៉ាជក់អីនោះខ្លះអត់ជក់ម៉ាទេរំវងជាន់ជើងគ្នាដែលអ្នកមានរំវងជាន់ជើងគ្នាអ្នកមានរំវងខ្លាចអលាត់ស្បែកជើងសឹងអីស្បែកជើងវាថ្លៃហ៎ខ្លាចបែកញើសប្លាក់អាវស្អុយអ្នកខ្លាចជាងគេគឺពួកអ្នកមានហ្នឹងហើយប៉ុន្តែនៅពេលដែលវាមានអំណាចដោយសារតែការពីហ៊ុនសែនបានរបបនេះអំណាចណាពួកនោះគឺដើរសម្លុតគេទេបងដើរទៅសម្លុតដើរទៅកំញើញដូចជាច្បាយខេតគេផុសរੂកនៅណែច្បាយខេតរងនៅខេតប្រសិទ្ធអនុណាកាលពីនៅច្បាយខេតរងហ្នឹងគឺដើរជាងអលហ្មងជាងអលតាណាឆេះតានឹងជាងអលតាណាធ្លុះតានឹងគ្រាន់តែដកភ្លៀបក៏ខ្ចល់បាត់តែសម្ញដូចយើងហ្នឹងបងប្អូនតែដូចតែយើងចឹងមកពីយើងខ្លាចទេខ្ញុំសូមជម្រាបប្រិយមិត្តអត់មាននរណាខ្លាចជាងពួកអាដាមសណៃអត់ណាមាននរណាខ្លាចជាងពួកច្វាយខេតអត់មាននរណាខ្លាចជាងពួករដ្ឋមន្ត្រីពួកហ្នឹងរហ័សណាមិនកំញើញប្រើតែយើងឲ្យតែខំគ្នាទេតាមពិតអស់ស្ទះហើយឲ្យតែយើងខ្លាំងណារួញចូលកដុលរួញចូលហ្នឹងហ្មងអញ្ចឹងចំណុចហ្នឹងណែនាំឲ្យពួកហ្នឹងទៅការពារហ៊ុនសែនវិញចំណុចទី2ហ៊ុនសែនត្រូវការពីពួកនឹងយ៉ាអានឹង3ចំណុចហ្នឹងណាដែលខ្ញុំថាហ៊ុនសែនវាយបង្អើតែមូសប៉ុន្តែខ្លាស៊ីសាច់តាមចិត្តខ្លាហ្នឹងគឺសំដៅទៅលើអីសំដៅលើមន្ត្រីធំធំមន្ត្រីថ្នាក់ជាតិដូចជាវាយខេតអីបើមន្ត្រីថ្នាក់ខេតហ្នឹងគ្រប់គ្រងមកខេតមេបញ្ជាការខេតអីមន្ត្រីថ្នាក់ខេតតើទោះផ្សាក់4ក៏ដោយទោះផ្កាយ5ក៏ដោយផ្កាយ3ក៏ដោយគាត់ឋានៈផ
ផ្កាយវាថ្នាក់ជាតិបើតើអាការគ្រប់គ្រងសិទ្ធិអំណាចទេតើប្រខេតហ្នឹងបើថាភូមិភាគអីអាហ្នឹងតំណងបាទភូមិភាគវា5ខេត3ខេតអីចឹងទៅខេតតូច4ខេតអីចឹងទៅខេតធំ3ខេត4ខេត5ខេតអីចឹងទៅបាទអញ្ចឹងអាចំណុចទី2នេះគឺហ៊ុនសែនត្រូវការពីពួកហ្នឹងវិញហេតុអីពួកហ្នឹងការពីហ៊ុនសែនអាហ្នឹងគេហៅថាយុទ្ធសាស្ត្រឈ្នះឈ្នះណាប្រិយមិត្តអញ្ចឹងហ៊ុនសែនមិនអាចទៅកម្ចាត់មន្ត្រីពុករលួយទាំងអស់ទេហើយគាត់គ្រាន់តែសំកំញើញវាយបង្អើលមូសពុកហៅព្រុលចឹងទៅដើម្បីឲ្យខ្លាវាដឹងខ្លាវាដឹងថាយេហ៊ុនសែនណាបងប្អូនទៀះទៀះផាំងចឹងនេះមូសមកទៀះមូសមួយប៉ាំងចឹងទៅដើម្បីឲ្យសារទេហើយគេបានហៅប្រជុំគម្រាមហ៎ហ៊ុនសែនគាត់ហៅមិនស្រួលហៅរដ្ឋមន្ត្រីទាំងអស់ណាហៅប្រជុំហ្នឹងរដ្ឋមន្ត្រីតាមក្រសួងណាឬក៏ក្រសួងមហាផ្ទៃឥឡូវនឹងខ្ញុំបានដក2នាក់ទៀតហើយចវាយខេត្តទៅប្រាប់ចវាយខេត្តផ្សេងផ្សេងទៀតរៀបចំខ្លួនចាប់ដើមកែប្រែមែនទេអាលុយពុករលួយលុយអីទាំងប៉ុន្មាននឹងឆ្អែតទៅលបមឈប់ហើយតែពិតមិនមែនសាររើទេក៏មានដំណងសាររើទេគាត់ថាបើអាណាមានលុយខ្ញុំនិយាយតាមភាសាហ៊ុនសែនណាគាត់ថាបើអាណាមានលុយអីក៏មានទៅហើយកុំតែអួតនរប្រជាជនក្តៅក្រហាយមែនទេបណ្ណាការតាមប្រមាណ10000ស្អីបណ្ណាការនឹងមើលទៅបើក្មេងៗឥឡូវវាមានសង្សារអត់មានបណ្ណាការផងមានកូនបាត់នឹងជាបណ្ណាការស្អីបាទហើយដល់ទៅពេលចឹងទៅហើយទៅក៏បង្ហាញខ្សែក្រវ៉ាត់ទៅអីហើយទៅបង្ហាញជៀនពេជ្រមួយ100000ដុល្លារទៅអីហ្នឹងថាតាទី1ហ៊ុនសែនគាត់ចង់ប្រាប់ថាអបកាច់យកហើយស៊ីបានស៊ីទៅអាណាមានអីមានទៅហើយចាំមើលបង្អួតទៅអញពិបាកចិត្តទៅអីឥឡូវណាប្រជាជនកំពុងតែរត់ចោលស្រុករាប់លានអ្នកនៅប្រទេសថៃណាអត់មានការងារធ្វើណាអត់មានការងារធ្វើអាអ្នកនៅក្នុងស្រុកនេះក៏គ្រឿងញៀនពេញហែងមិនដែលស្ដាប់ប្រសាសឯកឧត្តមកែកំយ៉ាននិងសម្ដេចកាឡាហោមសខេងទេហើយគេថាឥឡូវនេះគ្រឿងញៀននេះវាចូលដល់គុកណាបកាចោបើណាមានបានណាចាំអួតធ្វើអីនេះហ៊ុនសែនគាត់ប្រាប់តើហើយមិនស្ដាប់ប្របាក់ទេចាប់មួយចាប់នេះគេហៅថាដកមួយដកពីរអ្នកទៅដូចគាត់បង្ក្រាបគណៈបកហ៊ុនសែនណាគាត់បង្ក្រាបគណៈបកប្រជាជនដូចបង្ក្រាបគណៈបកប្រជាដូចគណៈបកសង្គ្រោះជាតិគាត់បង្ក្រាបគណៈបកសង្គ្រោះជាតិតាមរយៈចាប់មនុស្សម្នាក់ពីរអ្នកដាក់គុកមនុស្សពីរអ្នកម្នាក់ពីរអ្នកដាក់គុកមនុស្សផ្សេងទៅញ័រគាត់គ្រាន់តែចង់ប្រាប់ថាឯងក៏ងើបទៀតអញថាអញខ្ជិលចាប់ណាស់កុំមាត់កុំកកុំមតវ៉ាកុំមតវ៉ោកអីអញហ្នឹងដូចគ្នាដូចតែគាត់ទៅចាប់អាមន្ត្រីទៅបើកអាមន្ត្រីប្រមាណប្រជាជនហ្នឹងចវាយខេតមេ PM ខេតអីហ្នឹងណាគឺដើម្បីជាសារប្រាប់អ្នកដតីទៀតតើគាត់ជួយអ្នកដតីទៀតទេគាត់ការពារអ្នកដតីទៀតទេណាអើយប្រយ័ត្នប្រយែងណាហែងតាឃើញធ្លាអញមិនដឹងធ្វើម៉េចដល់ពេលណែងហើយអញ្ចឹងបានជាពុករលួយនៅតែពុករលួយដដែលប្រិយមិត្តនៅតែដដែលប្លន់លួយចិត្តទៅប្លន់លួយចិត្តដដែលថាលួចលួយចិត្តនៅតែលួចលួយចិត្តដដែលថាកេងប្រវញ្ចនៅតែកេងប្រវញ្ចដដែលថាអំពើពុករលួយនៅអំពើពុករលួយដដែលគ្រាន់តែថាកុំឲ្យវាចេញមកពីព្រោះឥឡូវខ្ញុំសួរមើលតើការដែលហ៊ុនសែនអង្គុយសុកសុកទៅបញ្ជីឲ្យដកអ្នកនេះដកអ្នកនោះនឹងតើវាអាចដោះស្រាយបញ្ហាបានអត់វាដោះស្រាយបញ្ហាបានអត់បើខ្ញុំប្រៀបធៀបទៅអ្នកជំងឺណាបើប្រៀបធៀបទៅអ្នកជំងឺវិញអ្នកជំងឺមកកកឈរណាហើយដេញគ្រូពេទ្យចេញពីមន្ទីរពេទ្យ5អ្នកតើការដេញគ្រូពេទ្យចេញពីមន្ទីរពេទ្យ5អ្នកអាចទៅព្យាបាលជំងឺអ្នកជំងឺស៊ីជាសះស្បើយបានដែរឬអត់អត់ទេត្រូវធ្វើវិញថាត្រូវចាក់ថ្នាំថាត្រូវព្យាបាលថាត្រូវមើលសុខភាពថាត្រូវវះថាត្រូវកាត់ថាត្រូវពិនិត្យអាហ្នឹងបានវាព្យាបាល
ហើយបើសិនជាអត់មានច្បាប់ប្រឆាំងអំពើពុករលួយពិតប្រាកដគ្រាន់តែដកតាមមាត់ហ៊ុនសែនពួកហ្នឹងវានៅតែពុករលួយដដែលតាគ្រាន់តែពីមុនពុករលួយអួតពីមុនហៅថាលួចប្លន់ជាតិអួតឥឡូវលួចប្លន់ជាតិរំទុំគ្រាន់តែដោតែប៉ុណ្ណឹងអូបល្អប្រិយមិត្តពាក្យនេះសំខាន់ណាស់នេះគ្រាន់តែដោអំពីការប្លន់ជាតិដោយអំណួតទៅជាការលួចប្លន់ជាតិសុភាពរៀបសារតែប៉ុណ្ណឹងទេចំណុចទី3ណែអាកូនខ្មែរអង្គរគឺហ៊ុនសែនគាត់ចាប់ដើម3តែការពីដើម3តែការពីរនាំងរិះគន់ប្រជាជនដើម3ឲ្យប្រជាជនស្ងប់អារម្មណ៍ស្ងប់ចិត្តទុកចិត្តហ៊ុនសែនណែហើយគណៈបកប្រជាជនដែលប្រងនឹងលែងជឿហ៊ុនសែនទៅជាជឿហ៊ុនសែនទៅជាលែងខ្វល់លែងបារម្ភថាហ៊ុនសែនបានកម្ចាត់ហើយការពិតនៅពេលណាដែលយើងស្ងប់អារម្មណ៍នៅពេលណាដែលយើងទៅជឿលើហ៊ុនសែនសួរថាតើអំពើពុករលួយនឹងអាចលុបបំបាត់បានដែរឬទេតាមរយៈទៅដកនេះដកនោះបើអត់មានវិធានការច្បាប់ទូទាត់ពិន័យអីត្រឹមត្រូវអត់ទេអញ្ចឹងហេតុអីបានហ៊ុនសែនធ្វើចឹងប្រជាពិធដ្ឋបាទចំណុចទី4ចុងក្រោយមុននឹងឈានចូលទៅដល់ប្រធានបទទី1ខ្ញុំសួរប្រិយជំនិតឲ្យប្រិយជំនិតស្រាវជ្រាវដោយខ្លួនឯងទៅចុះថាតើនៅលើពិភពលោកយើងនេះមានប្រទេសណាចង់កម្ចាត់អំពើពុករលួយទៅកម្ចាត់មន្ត្រីថ្នាក់ខេត្តឲ្យដាររោឲ្យបានមួយមកដាររោឲ្យបានមួយឲ្យបានឃើញកុកយើងកុំយកមែនទេសំបីតែប្រទេសចិនក៏គេដាក់ទោសរដ្ឋមន្ត្រីដែរសំបីតែស្រុកយួនណាក៏គេដាក់ទោសរដ្ឋមន្ត្រីដែររដ្ឋមន្ត្រីក៏គេដាក់ទោសអនុរដ្ឋមន្ត្រីអនុប្រធានាធិបតីឬក៏អនុរដ្ឋមន្ត្រីផ្សេងៗដែរឥឡូវបងប្អូនមើលមើលវាអត់ដែលមានសោះនៅលើផែនដីនេះដែលចេញប្រតិបត្តិការមែនទេកាត់អីណាអភិក្រមទី5កាត់ខ្សែកាត់អីណាទៅកាត់អាកប៉ិចកប៉ុកអង្គកប៉ុងឥឡូវយើងមើលមើលខ្ញុំឲ្យបងប្អូនរមួយបានមួយមកប្រទេសគេមិនដែលល្បីផងមិនដែលដល់គេល្បីដកមេឃុំទេគេបីដកច្បាយខែគេល្បីតែដកនាយកអត់តែមន្ត្រីគេល្បីតែនាយករដ្ឋមន្ត្រីលាលែងគេល្បីតែដករដ្ឋមន្ត្រីគេល្បីតែរដ្ឋមន្ត្រីលាលែងហើយចុះក៏ច្បាយខែនឹងថ្នាក់មូលដ្ឋានកាន់ទប50-60នាក់ហ្នឹងកាន់ PM ប្រមាណ50នាក់ហ្នឹងប៉ូលីស50នាក់ហ្នឹងហើយប៉ូលីសគ្រប់គ្រងប៉ូលីសហ្នឹងទៅមានស្អីអាហ្នឹងគឺវាយបង្អើលមុខទុកឲ្យខ្លាស៊ីសាច់តាមចិត្តគឺការពារខ្លាតែម្ដងបាទអញ្ចឹងនេះគឺជាចំណុចដ៏សំខាន់ហើយប្រិយមិត្តយើងឈានចូលទៅដល់ប្រធានបទអានេះប្រធានបទទី4នៅក្នុងប្រធានបទដដែលប្រិយមិត្តមិនគឺខ្លាយមែនណាឥឡូវយើងឈានចូលមកដល់ប្រធានបទទី1ទី2ទី3ខ្ញុំនឹងនិយាយប្រតិក្រឡាគ្នាប្រធានបទទី1ហ៊ុនសែនដុតរដ្ឋធម្មនុញ្ញថ្ងៃបើដោះគឺមិនដោះដដែលដដែលទី2ខ្ញុំចង់ឲ្យប្រិយមិត្តដឹងរឿងមួយដែលខ្ញុំមើលទៅឃើញទេខ្ញុំមិនសូវចាប់អារម្មណ៍ប៉ុន្តែសុខថាហេតុអីបានជាហ៊ុនសែនច្រៀងរាំបទទទាយយំឆ្លងឯចុងក្រោយគឺក្រុមអត្រឹមត្រូវប
បាទគុំនៅជាងឡានប៉ាកង់និងនឹមថា share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះមាន់មាន់ព្រីបិនស្ដាប់សោនតារាកើនប្រញ្ញាស្ដាប់ខឹមវាសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរោគចិត្តប្រិយមិត្តមិនអាចបកស្រាយអ្វីបានទាំងអស់ឈប់ឆ្ងល់ថាហេតុអ្វីទៅកាន់របបហ៊ុនសែនឈប់ជជែកតតាំងច្បាប់ជាមួយរបបហ៊ុនសែនឈប់និយាយថាអ្នកនេះចេះអ្នកនេះចុះដោយសារតែច្បាប់នេះដោយសារតែច្បាប់នោះដោយសារតែមេត្រានេះដោយសារតែមេត្រានោះនៅក្នុងរបបហ៊ុនសែនអ្វីទាំងអស់គឺចេញតែពីមាត់ជនផ្ដាច់ការហ៊ុនសែនដែលច្បាប់ដែរក៏ដោយគ្រាន់តែជាអាវុធទាំងតឡាកាទាំងមន្ត្រីកងយុទ្ធពលការប្រមិនក្តីប៉ូលីសទាហានប៉េអឹមទាំងអស់ក្តីក្រសួងក្តីព័ត៌មានក្តីសុទ្ធតែជាឧបករណ៍អំណាចរបស់ហ៊ុនសែនមិនមែនជាឧបករណ៍បម្រើជាតិទេមិនមែនជាឧបករណ៍បម្រើប្រជាជនទេចំណុចទី1ខ្ញុំគ្រាន់តែចង់ញែកឲ្យច្បាស់កន្លែងនេះនៅពេលណាដែលយើងអត់បាច់មិនបាច់វិភាគវែកញែកនិយាយអំពីរឿងច្បាប់គឺយើងត្រូវតែជជែកអំពីការតស៊ូដើម្បីការផ្លាស់ប្ដូររបបផ្ដាច់ការគឺការក្រោកឈរហើយការក្រោកឈរយើងបច្ចុប្បន្ននេះគឺដោយអហិង្សាតាមរយៈការតស៊ូមតិស្របទៅនឹងច្បាប់រដ្ឋធម្មនុញ្ញដែលហ៊ុនសែនកំពុងតែដុតរដ្ឋធម្មនុញ្ញចោលតាមរយៈការឃុំលោកប្រធានកម្មសខាខុសនីតិវិធីនៃច្បាប់រដ្ឋធម្មនុញ្ញប្រិយមិត្តគឺជាមួយនឹងសហគមន៍អន្តរជាតិកុំចោះចោលកុំចោះចាញ់យើងនៅតែយើងកុំលូនក្រោមជើងទៅសុំហ៊ុនសែនធ្វើនយោបាយដូចក្រុមអត្រឹមត្រូវមួយចំនួនដែលលួចទៅគាំទ្រហ៊ុនសែនតាមរយៈសុំហ៊ុនសែនធ្វើយ៉ាងໄວថាច្បាប់អីច្បាប់ទៅចំណុចនេះដែលខ្ញុំនិយាយថាអត់មានច្បាប់អីទេនៅស្រុកខ្មែរថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយបានថ្កោលទោសទៅលើរដ្ឋាភិបាលហ៊ុនសែនដែលរំលោភជាន់ឈ្លីច្បាប់រដ្ឋធម្មនុញ្ញអំពីការឃុំខ្លួនណាដាលីអុយនិងសុផលអនលោកប្រធានកម្មសុខាខុសនីតិវិធីប្រិយមិត្តធ្ងន់ធ្ងរអាចរឿងផ្សេងផ្សេងទៀតបកស្រាយបានប៉ុន្តែរឿងឃុំខ្លួនខុសនីតិវិធីណាគឺច្បាប់រដ្ឋធម្មនុញ្ញបានចែងថាមិនលើសពី18ខែមានន័យថាមិនអាចលើសពី1ឆ្នាំ6ខែណាឡើយបើលើសពីនោះទោះជាហ៊ុនសែនប្រឹងបកស្រាយយ៉ាងណាក៏ដោយទុកឲ្យហ៊ុនសែនបកស្រាយទៅដោយសារតែយើងនិយាយថាហ៊ុនសែនបកស្រាយយ៉ាងណាក៏ដោយទុកឲ្យហ៊ុនសែនបកស្រាយទៅដោយតឡាការប៉ុលពតគុកទូស្រ័យនឹងបានជាយើងថាយើងទៅវែកញែកច្បាប់ជាមួយហ៊ុនសែនរឿងអ្វីអញ្ចឹងហេតុផលនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិបានចេញនៅថ្ងៃនេះគឺថាជាចេតនានយោបាយដើម្បីកំទេចគូប្រកួតតែប៉ុណ្ណោះអត់មានអីទេមិនទៅវែកញែករឿងគណៈបកប្រជាជនគេថាមិនទេគេថាឯថាទៅរឿងក្រុមត្រឹមត្រូវថាមិនទេគេថាឯថាទៅគឺថ្ងៃនេះគណៈបកសង្គ្រោះជាតិគឺប្រើពាក្យរំលោភខ្ញុំថាដុតចោលហេតុមិនថាចឹងរបស់ដែលដុតចោលប្រើវាលែងបានបងប្អូន
ហែកចោលឬក៏ដុតចោលណាឥឡូវបើច្បាប់រដ្ឋធម្មនុញ្ញទេគេថាมันអាចឃុំលើសពី18ខែថ្ងៃហ្នឹង18ខែលោកប្រធានកម្មសិក្សាបាទសម្បត្តិសុខនិងគៀនកុសលហើយបើនៅមិនដល់លែងអាហ្នឹងច្បាស់ហើយគឺសម្ពាធប្រជាជនកាន់តែនឹងច្បាស់ថាហ៊ុនសែនបានដុតហើយបានហែកហើយបានជន់ឈ្លីរដ្ឋធម្មនុញ្ញហើយអញ្ចឹងយើងត្រូវតែក្រោកឈរដើម្បីការពាររដ្ឋធម្មនុញ្ញរបស់យើងជាមួយនឹងគណៈបកសង្គ្រោះជាតិហើយការតស៊ូរបស់យើងមានចាប់ពីថ្ងៃនេះតទៅមិនកំណត់ពេលវេលាចម្លាច់ខាត់រហូតទាល់តែយើងបានជោគជ័យជាស្ថាបពចំណុច1នៅក្នុងចំណុចនេះក្នុងចំណុចនេះបើហ៊ុនសែនជាមនុស្សនៅញញើតច្បាប់បន្តិចប្រពន្ធសរសៃសក់ខ្ញុំថាហ៊ុនសែនគាត់ជន់ឈ្លីច្បាប់ប៉ុន្តែគ្រាន់តែចង់បញ្ជាក់ថាបើគាត់ពូកែទន្ទិញច្បាប់ណាមួយម៉ាត់ណាក៏អនុវត្តច្បាប់មួយម៉ាត់ណាក៏តឡាការមួយម៉ាត់ណាក៏មេធាវីមួយម៉ាត់ណាក៏តឡាការមួយម៉ាត់ណាក៏អនុវត្តច្បាប់មួយម៉ាត់ណាក៏រដ្ឋធម្មនុញ្ញមួយម៉ាត់ណាក៏សោតនកម្មក្រែងហ៊ុនសែនណាគាត់ចូលចិត្តលេងច្បាប់ពីណាអីក្រែងចាប់កម្មសិក្សានឹងក្រែងនិយាយពីច្បាប់តើអីក្រែងរំលាយគណៈបកសង្គ្រោះជាតិនឹងក្រែងថាច្បាប់តើអីក្រែងទៅប្លន់កៅអីគណៈបកសង្គ្រោះជាតិ5007កៅអីនឹងក្រែងយកច្បាប់ទៅប្លន់តើអីក្រែងទៅប្លន់កៅអីគណៈបកសង្គ្រោះជាតិតំណាងរាជ55នឹងក្រែងយកច្បាប់ទៅប្លន់តើអីក្រែងឲ្យក្រុមត្រឹមត្រូវលូនក្រោមជើងទៅសុំសិទ្ធិធ្វើនយោបាយនឹងក្រែងយកច្បាប់មកនិយាយតើអើយហើយឥឡូវច្បាប់នឹងយកស្អីមកនិយាយទៀតចប់ប៉ុន្តែបើសិនជាហ៊ុនសែនលមូបចូលចិត្តយកច្បាប់មកលេងណាហើយហ៊ុនសែនចង់គ្រប់ច្បាប់រដ្ឋធម្មនុញ្ញណាហើយហ៊ុនសែនខំកាលៃណាហើយហ៊ុនសែនដោះលែងកម្មសុខានៅថ្ងៃនេះក៏ហ៊ុនសែនមិនធ្វើរឿងដដែលដែរកាលៃនេះខ្ញុំចង់ឲ្យប្រិយមិត្តយល់ហ៊ុនសែនកាលដោះលែងកាលយកលោកប្រធានកម្មសុខាណាពីតពាំងថ្លុងមកឃុំទៅក្នុងផ្ទះឃុំគឺឃុំប្រជាមិត្តឲ្យតែអត់សេរីភាពនៅក្នុងច្បាប់ប្រជាជាតិកម្ពុជាយោងតាមសម្ដេចសខេងអត់មានច្បាប់ឃុំក្នុងផ្ទះទេឃុំគឺឃុំនៅទីណាក៏ដោយគឺឃុំមិនអត់មាននិយាយទៅគេថាដោះលែងកម្មសិក្សាស្ថិតនៅក្រោមការត្រួតតឡាការតែឃុំគឺឃុំបងប្អូនដូចអង្សាងសូជីមិនឃុំក្នុងផ្ទះហេគេមិនមែនថាដាក់គុកឯណាហើយអង្សាងសូជីមិនទាន់បានចូលគុកមួយម៉ោងផងនៅក្នុងផ្ទះរហូតគេថាជាប់គុកកម្មសិក្សាគឺឃុំគឺឃុំអត់មានតបស្រ័យឯណាទេមែនទេបើអញ្ចឹងឲ្យគាត់ហោះមកបារាំងមកឲ្យគាត់ដើរទៅកំពង់សោមកពតណាអញ្ចឹងអាច្បាប់នេះដែលខ្ញុំថាហ៊ុនសែនបើគាត់ដោះលែងក៏មិនដោះលែងដដែលសុភីឥឡូវម៉ោង1យប់ដឹកលោកប្រធានកម្មសិក្សាម៉ោងដូចជាម៉ោង2យប់ដឹកលោកប្រធានកម្មសិក្សាពីតពាំងថ្លុងមកដាក់ផ្ទះនេះម៉ោង2យប់ម៉ោង1ឬម៉ោង2យប់ណាដោះលែងមេឃសវណ្ណរា11នាក់អញ្ចឹងវាច្បាស់ជាឲ្យបងប្អូនយើងណាមានអារម្មណ៍ថាម៉ោង12យប់ហ៊ុនសែនអាចនឹងដោះលែងកឹមសុខាខុសហេតុអីកឹមហ៊ុនសែន
មិនចូលចិត្តធ្វើរឿងដដែលដដែលទេហ៊ុនសែនមិនចូលចិត្តធ្វើរឿងដែលយើងចំណាំបានទេហេតុអីទៀតបើហ៊ុនសែនធ្វើរឿងដដែលដដែលគឺធ្វើឲ្យមនុស្សនឹងវាផ្ដុំធ្វើឲ្យមនុស្សនឹងវាចាប់ចាប់កលឹះហ៊ុនសែនបាទដូច្នេះហ៊ុនសែនត្រូវតែដូរបើហ៊ុនសែនដោះលែងក៏ដោះលែងក្រោយប៉ុន្តែក៏ដាស់នឹងចេញនៅថ្ងៃហ្នឹងមានន័យថាម៉េចដោះលែងក្រោយប៉ុន្តែក៏ដាស់នឹងចេញទៅថ្ងៃហ្នឹងដល់តែយើងវាយប្រហារហ៊ុនសែនហ៊ុនសែនថាទេនេះមើលមើលត្រាមិនមើលស្នាមមេដៃមិនមើលនៃហត្ថលេខាអីគេដោះលែងតាំងពីថ្ងៃទី3ណោះនីតិវិធីតុលាការហើយចុះយើងថាដោះលែងយូរហីមិនក៏មិនចេញចុះហ្នឹងនីតិវិធីតុលាការគេអាឡ័យរៀបចំរៀបអីមួយខែហ៊ុនសែនក៏អាចដោះទោះជាហ៊ុនសែនដោះលែងមួយខែក្រោយក៏ដោយក៏ហ៊ុនសែនសរសេរថាអាលិខិតហ្នឹងគឺថ្ងៃនេះដូចប្រិយមិត្តចំណាំរឿងដូចជាព្រះមហាក្សត្រណាដូចជាលិខិតស្អីនេះខ្ញុំចាំមិនបានទេមែនទេចេញនៅថ្ងៃហ្នឹងប៉ុន្តែកាលបរិច្ឆេទតាំងពី3ខែមុនជួនកាលហ៊ុនសែនដោះលែងកឹមសុខាណានេះឲ្យយើងស្ងាត់ឲ្យឈឹងព្រោះឥឡូវនេះចាប់ផ្ដើមកជ្រួលហ៊ុនសែនមិនចូលចិត្តធ្វើរឿងឲ្យយើងចំណាំឲ្យយើងចាប់បានទេសូមបងប្អូនកុំចំណាំឲ្យសោះរឿងជាមួយហ៊ុនសែននេះសំរងស៊ីក៏លេងត្រូវដៃគូជាមួយហ៊ុនសែនណានៅស្រុកខ្មែរណាកាលៈទេសៈបច្ចុប្បន្ននេះអត់មានណាក្រៅពីសំរងស៊ីកឹមសុខាទេម៉េចបើឲ្យទៅណានោះលូតខ្វាក់លូតខ្វិចយកគុណធម៌អីសច្ចធម៌អីយកថាត្រឹមត្រូវអីណាទៅសូត្រកំណាបជាមួយហ៊ុនសែនណាពុទ្ធាំងអរហង្គអីហ្នឹងគឺងាប់បាត់ទាំងអស់ហើយនេះដូចឥឡូវយើងមើលឧទាហរណ៍ដូចមុំសណ្ដងដោកាលពីគាត់សូត្រកំណាបត្រឹមត្រូវតែខ្ញុំរស់បាននៅពេលណាលក់ខ្ទេចលក់ខ្ទីមុំសណ្ដងដោជាប់គុក2ដងយូរជាងលោកប្រធានកម្មសិកាផងគ្រាន់តែគាត់ឈប់ធ្វើរឿងយុត្តិធម៌ធ្វើរឿងត្រឹមត្រូវធ្វើរឿងគុណធម៌អីណាគាត់ទៅថ្វាយបង្គំហ៊ុនសែនឥឡូវហ្នឹងសែលហ្វីជាមួយហ៊ុនសែនទៅគោះស្រាក្រហមពឹងជាមួយហ៊ុនសែនទៅអញ្ចឹងបានថាកឹមសខាងាយទេណាបើសិនជាគាត់គ្រាន់តែចង់មិនចង់ជាប់គុកធ្វើដូចតាមមសណងដោទៅ A1 ងាយបំផុតអញ្ចឹងដឹកចមិតហ្នឹងខ្ញុំចង់ប្រាប់ប្រិយចមិតថាហ៊ុនសែននឹងមិនធ្វើរឿងដដែលទេបើហ៊ុនសែនដោះលែងកឹមសខាខែក្រោយក៏គាត់ដាក់កាលបរិច្ឆេទនៅថ្ងៃហ្នឹងដែរហើយដាច់ខាតគាត់មិនធ្វើឲ្យយើងចំណាំបានទេបើគាត់ធ្លាប់ដោះលែងពីយប់គាត់នឹងដោះលែងពីថ្ងៃព្រោះអត់មានអ្នកណាទៅឆោឡោបើគាត់ដឹងថាពីថ្ងៃហ្នឹងមនុស្សបានដឹងហើយគាត់ដោះលែងអាទិត្យក្រោយប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រិយចមិតក្រុមលក្ខណ៍នេះណាដើម្បីជាតិខ្មែរនិងពោះស្លៀងគឺច្បាប់នៅលើមាត់ហ៊ុនសែនប្រធានបទទី2ទីណបាត់ទី2នេះសំខាន់ណាស់ព្រៃជំនិតខ្ញុំមិនសូវជាចាប់អារម្មណ៍ទេពីមុនមកអារឿងបាត់តទាយំឆ្លងរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប៉ុន្តែខ្ញុំវាឆ្ងល់ក្រោយពីបាត់តទាយំឆ្លងរបស់សម្ដេចតេជោហ្នឹងតែងនៅក្នុងទំព័ររបស់គាត់ក៏ស្រាប់តែក្រុមអត្រឹមត្រូវយកទៅផុសតតគ្នាដោយកលៃផ្សេងផ្សេងគ្នាបន្តដែលខ្ញុំធ្លាប់លើកប្រធានបទនឹងម្ដងហើយថាហ៊ុនសែនអ្នកលេងភ្លេងក្រុមមកត្រឹមត្រូវអ្នកច្រៀងហើយនិងអ្នករាំណាមនុស្សកំសត់បាទអញ្ចឹងខ្ញុំបកស្រាយឲ្យខ្ញុំក៏អត់ចាប់អារម្មណ៍ដែរក្រោយមកទៀតឃើញមានគេយកបတ်ហ្នឹងទៅលេងជាភ្លេងលេងទៅច្រៀងទៅទៀតអាទៅទាយយំឆ្លងនិពន្ធដោយសម្ដេចតេជោហ្នឹងថាក្រោយមកទៀត
ខ្ញុំឃើញសម្ដេចតេជោនឹងប្រុងតែងបាត់បងជាទុនសាយណែឌៀមដាមអីសមនឹងស៊ីទៀតថាបន្តបន្តបទីខ្ញុំឃើញក្រុមអត្រឹមត្រូវនឹងមួយថ្ងៃមួយថ្ងៃនិយាយតែរឿងតាទីយំឆ្លងដែលហ៊ុនសែនភ្នាល់ជាមួយសមរង្ស៊ីហើយបាត់គេភ្ជាប់ជាមួយនឹងសិលធោអសិលធោសិលធោអសិលធោឲ្យគេសូកំណាបដល់តែពេលអញ្ចឹងទៅវាទាញឲ្យខ្ញុំចាប់អារម្មណ៍ណានឹមថានឹងសូធីសូឌីខាន់កុសលខ្ញុំចាប់អារម្មណ៍ខ្ញុំក៏អស់សំណោចបដដោយប្រិយមិត្តបាទនៅរាហានក្រោយតែខ្ញុំអស់សំណោចខ្ញុំក៏បានដាក់សំណួរមួយអានោះខ្ញុំប្រាប់ដំណើររឿងទៅចុះមេគីខ្ញុំថាហេតុអីបានជាហ៊ុនសែនរំច្រៀងបាត់ទៅទីយំឆ្លងហើយប្រងតែងបាត់បងជាទុនសាយទៅទៀតឥឡូវខ្ញុំចង់ខ្ញុំមានចម្លើយហើយចម្លើយរបស់ខ្ញុំសច្ចធម៌ហើយប្រិយមិត្តចាំយកទៅប្រៀបធៀបមើលខ្ញុំចង់សួរប្រិយមិត្តខ្ញុំចំណាយពេល1នាទីជជែកលេងជាមួយប្រិយមិត្តអក្សរចិនចាន់លីដូនិងយូនងវិញ្ញាចិត្តខាន់សវណ្ណបាទតោះប្រិយមិត្តឆ្លើយរយៈពេល1នាទីមែនទេហេតុអ្វីបានជាហ៊ុនសែនរំច្រៀងតទាយោមឆ្លងបាទហេតុអ្វីស្រឡាញ់អូនមិនស្ដាយក្រោយនឹងហូជីមិញមកខ្ញុំចង់ដឹងនៅទីនេះបាទហ្វីជីមីហេតុអ្វីបាទឥឡូវឆ្លើយសំណួរគេសិនកុំមកចូលប្រធានបទទី3អានឹងនោះអានឹងចប់អានឹងចាំចូលបាទដាលីអូយ៉ាត្រឹមត្រូវដេកជូអឆ្លើយសំណួរសិនណាម្នាក់ឥឡូវដោយសារតែវែងពេកណាកូនខ្មែរអង្គបាទអញ្ចឹងខ្ញុំអានចម្លើយតែម្នាក់ឬពីរអ្នកនេះហេតុអ្វីខ្ញុំចង់ដឹងមើលតើគាត់មានទស្សនៈស្របជាមួយខ្ញុំអត់លោកពូកែបាទលោកពូកែរឿងអីខួងស៊ីនិតណាដាលីអូយ៉ាត្រឹមត្រូវនឹងដេកជូជាតែមួយទេតែមួយទេមកប្រិយមិត្តឥឡូវនៅសល់តែលោកគ្រូខ្មោចនៅក្រោយខ្នងបាទឌឺដងបាន10បន្ទុកអានឹងឌឺដងយើងដឹងហើយមិនបាច់និយាយទេរឿងហ៊ុនសែនដឹងហើយឌឺដងហ្នឹងបានតែយើងដឹងគ្រប់គ្នាចម្លើយដែរចម្លែក10បន្ទុកបាទអស់ផ្លូវដើរហូជីមិញអស់ផ្លូវដើរបាន50បន្ទុកបាទតិនបាទខ្លាចបាន50បន្ទុកខ្លាចស្រាប់ហើយឌឺឲ្យសំរង្ស៊ីបាទឌឺឲ្យសំរង្ស៊ីជាងឡានប៉ះកង់បាន20បន្ទុកមកពីហ៊ុនសែន20បាន50បន្ទុកគាត់ចង់បញ្ឈឺចិត្តបាទបញ្ឈឺចិត្តហ្នឹងត្រូវហើយបាន40បន្ទុកណែឌឺអូបំបែកសំរង្ស៊ីកំសខាមិនឆ្លើយតាដួងមិនឆ្លើយរឿងអីហ៊ុនសែនសហ្វ្រេតចាំខ្ញុំសរុបចម្លើយទៅចុះចម្លើយរបស់ប្រិយមិត្តគឺទោះជាឆ្លើយយ៉ាងណាក៏ដោយណាពិសិដ្ឋនិងអាឡាសារ៉េតាំងគឺស្ថិតនៅលើ3ចំណុចទី1គឺខ្លាចសំរង្ស៊ីទី2គឺឌឺដងសំរង្ស៊ីទី3គឺបញ្ឈឺចិត្តហ្នឹងហើយឥឡូវចម្លើយខ្ញុំមុននឹងឆ្លើយខ្ញុំនិយាយរឿងរបស់ខ្ញុំបាទខ្ញុំនាំឲ្យខ្ញុំនឹកឃើញរឿងហ្នឹងកាលពីខ្ញុំនៅក្រុងភ្នំពេញលីលីជីខ្ញុំនៅស្ទឹងមានជ័យចិត្តផ្សារស្ទឹងមានជ័យហ្នឹងខ្ញុំហូបបាយនៅស្ទប់ចំោះជ្រូកព្រោះឥឡូវមិនដឹងជាគេដូរហាងនឹងគេឈប់លក់បាយក៏មិនដឹងណាកាលខ្ញុំនៅស្រុកខ្មែរ2ឆ្នាំមុនហ្នឹងគេលក់បាយខ្ញុំឃើញមនុស្សស្រាតអត់ណាមនុស្សស្រាតអត់ងុយទឹកមុខប្រឡាក់សត្វដីគាត់រួមទៅមែនទេរួមនៅអាចិត្តរបស់ជ្រូកហ្នឹងហើយអ្នកបើកឡានហ្នឹងគេខ្លះគេបើកគេឃើញគេខ្ទប់មុខទៅ
ណាអត់មានណាហ៊ានថតឡាយផ្ទាល់ទេកាលនោះវាសយធម្មតាមនុស្សស្រាត់មនុស្សប្រុសម្នាក់មនុស្សបើយើងអាចសន្និដ្ឋានទៅថាគឺឈួតលប់សតិមកណឹងហើយពេលហ្នឹងខ្ញុំអង្គុយនៅក្នុងកញ្ចក់ទេពួកបងប្អូនស្គាល់ហើយប្រហែលជាស្តុបទីបស្តុបណែនេះស្តុបចំពោះជ្រូកស្ទឹងមានជ័យបងប្អូនខ្ញុំនិយាយចឹងបងប្អូនសម័យឃើញថាអូលោកគ្រូហ្នឹងហើយកន្លែងនេះមានហាងកាទៀវមួយខ្ញុំអង្គុយឲ្យលើខ្ពស់ខ្ញុំទៅខ្ញុំឡើងទៅជាន់លើខ្ពស់ហើយខ្ញុំអង្គុយមាត់ប្រអួតហើយខ្ញុំហៅបាយបាយមាត់មកផ្លូវចឹងហូបចឹងទៅហើយខ្ញុំមើលឃើញរំកវាលកវាលមកខ្ញុំមិនដល់ម៉ោងត្រូវត្រឡប់ទៅហើយដល់តែខ្ញុំចុះមកគាត់រំស្រាតហ្នឹងណាហ៊ានមើលណាហ៊ានដេញកន្លែងចើមផ្លូវហ្នឹងដល់តែខ្ញុំមុននឹងខ្ញុំបើកទ្វារឡានចូលហ្នឹងខ្ញុំឮគាត់ច្រៀងបទទទាយោមឆ្លងណែប៊ុនលីមខ្ញុំឮគាត់ច្រៀងបទហ្នឹងទទាយោមឆ្លងអញ្ចឹងបានខ្ញុំក៏នឹកឃើញថាចំអាថាបើកទៅជាអញ្ចឹងដល់តែទៅជាអញ្ចឹងបានតែខ្ញុំនឹកថាការពុតសម្បត្តិគាត់មានបញ្ហាធ្ងន់ធ្ងរប្រិយមិត្តគាត់មានបញ្ហាធ្ងន់ធ្ងរឥឡូវខ្ញុំសួរប្រិយមិត្តមើលតើមនុស្សយើងច្រៀងនៅពេលណាមនុស្សយើងច្រៀងនៅពេលណាហូជីមិញមនុស្សយើងច្រៀងនៅពេលដែលជួបជុំគ្នាណែអានេះប៊ុនធឿនយុសច្រៀងនៅពេលដែលសប្បាយចិត្តមិនចឹងដូចជាពិធីមង្គលការដូចជាពិធីខួបកំណើតដូចជាពិធីបុណ្យពិធីជួបជុំមិត្តភ័ក្តិផ្សេងផ្សេងអានឹងយើងច្រៀងមនុស្សដែលច្រៀងនៅពេលណាដែលមានពិធីសប្បាយជួបជុំមិត្តភ័ក្តិគ្រួសារបងប្អូនកម្មវិធីអានឹងគេហៅថាច្រៀងដើម្បីសប្បាយមួយទៀតច្រៀងមានគោលបំណងច្រើនអ្នកខ្លះក៏អបសុកទៅក៏ច្រៀងទៅបាទហើយអ្នកខ្លះក៏ឈួតដែរក៏ច្រៀងទៅអានឹងសំណួរទី1ច្រៀងវាមាន2ប្រភេទច្រៀងវាមាន2ប្រភេទទី1ដូចតែខ្ញុំថាមិញពេលដែលបងប្អូនទៅអាពីពីពីគេច្រៀងពេលដែលបងប្អូនទៅចូលរួមពិធីខួបកំណើតឡើងផ្ទះគេច្រៀងពេលដែលបងប្អូនជួបជុំមិត្តភ័ក្តិទៅការ៉ាអូខេគេច្រៀងពេលដែលបងប្អូនដើរម្នាក់ឯងតាមវាលស្រែយើងហួចយើងច្រៀងអានឹងទី1គឺច្រៀងសប្បាយគឺអត់បញ្ហាទេមួយទៀតបងប្អូននៅពេលណាដែលយើងឃើញឪពុកម្ដាយយើងស្លាប់អានឹងគេច្រៀងឬក៏យំណាលីកំសត់ខ្ញុំសួរប្រិយមិត្តមើលគេយំមិនចាំនៅពេលដែលយើងបាត់ម៉ូតូឧទាហរណ៍ទាំងចូលកាហ្វេស្រាប់តែចេញបាត់ម៉ូតូបាត់តើបងប្អូនច្រៀងឬក៏យំបងប្អូនអត់តក់ស្លុតបើសិនជាយើងចិត្តយើងទុនយើងទប់អារម្មណ៍បានយើងយំបើបងប្អូនឮថាសាច់ញាតិយើងនឹងចិនបុកស្លាប់ហើយតើបងប្អូនច្រៀងឬក៏យំវាយំមែនទេអញ្ចឹងចុះបើសិនជាអ្នកយើងក្រុមគ្រួសារយើងចិនបុកស្លាប់ហើយយើងបែរជាទៅដល់ឃើញសាកសពយើងច្រៀងទៅទីយំឆ្លងទៅយ៉ងបងហើយអញ្ចឹងទៅយំឆ្លោយយើងថ្មិញក្បាក់សក់ក៏ស្កូវធ្វើម្ដេចបានទៅដល់ឆ្នាំ2021ឧទាហរណ៍អញ្ចឹងណាអានឹងវាទៅយ៉ាងម៉េចណែអញ្ចឹងប្រិយមិត្តមនុស្សដែលសាច់ញាតិស្លាប់ហើយច្រៀងហ្នឹងមនុស្សគួតហ្នឹងហើយមនុស្សដែលបាត់ម៉ូតូនេះចោលប្លង់ទូរស័ព្ទដៃហើយទៅច្រៀងអានឹងមនុស្សគួតទេមនុស្សម៉េចដែលភ្លើងឆេះផ្ទះអស់លីងគេថាបងហើយបងម៉េចភ្លើងឆេះផ្ទះបងឯងខ្ទេចហាហែងនិយាយកុហកហីកុហកម៉េចបងឯងទៅទាញម៉ូតូហ្មងចេញពីផ្សារមកត្រុលមកដល់ឃើញភ្លើងឆេះផ្ទះ
ប្រពន្ធដឹកដៃកូនណោះណាហើយឯងច្រៀងដល់ឃើញភ្លើងឆេះអាខ្ចូលមកវូបទៅទាយំឆ្លងអីចឹងទៅថ្មិញក៏បាក់សក់ក៏ស្កូវធ្វើមួយដេចឆ្លងទៅផុត2021អានឹងគឺទៅតែវាអញ្ចឹងអានឹងមនុស្សឈួតបងប្អូនឥឡូវខ្ញុំអានេះខ្ញុំអត់និយាយរឿងសម្បត្តិអគ្គមហាសេនាបតីតេជោហ៊ុនសែនទេខ្ញុំនិយាយរឿងចិត្តសាស្ត្រទូទៅហើយបងប្អូនអានឹងសច្ចៈធម៌ណាច្រៀងមានពីរប្រភេទណាបងប្អូនក៏ដូចគ្នាដែរណូណែមឯងកូននេះអីនេះកូននេះតិចភ្លើងឆេះផ្ទះច្រៀងបើថាភ្លើងឆេះផ្ទះអស់អាលីងណាភ្លើងឆេះផ្ទះហើយទៀតស្លាប់ប្រពន្ធខ្លួនឯងហើយទៅច្រៀងទៅទាយំឆ្លងទៅទៀតណាអានឹងកូននេះឯងឈួតបាត់ហ៎បងហើយបងប្អូនមិនបាច់ទៅឆ្ងល់ទេបើតែបើថាកូននេះរៀបអពីពីអានឹងច្រៀងវាត្រូវហើយតែពីនឹងទេអានឹងខ្ញុំនិយាយទូទៅបើតែខ្ញុំងាកមកសម្ដេចវិញរឿងអីប្រិយមិត្តអារឿងគេផ្ដាច់ EBA អានឹងរឿងងាប់តើមានរឿងអីត្រូវទៅច្រៀងទៅទាយំឆ្លងពួកពីមុនមកយើងចំណេញ600លានដុល្លារក្នុងមួយឆ្នាំឥឡូវវាបាត់ណាមនុស្សបាត់បង់ផ្ទះសម្បែងបាត់បង់ការងារប្រជាជននេះគាត់ទៅច្រៀងឥឡូវ GSP ណាត្រៀមជាមួយនឹងការបាត់បង់ហើយអាមេរិកនឹងបង្កទ្រព្យសម្បត្តិណាបិទទឹកដីកាកូនចៅគាត់ឥឡូវយើងមិនគាត់ទៅច្រៀងទៅវិញប្រជាជននេះនោះណារំលោភដីធ្លីវាយដាក់ខ្នោះហើយមនុស្សជាង1លានអ្នករត់ទៅស្រុកថៃដល់ការងារធ្វើរាប់ម៉ឺនអ្នកអានឹងមនុស្សស្លាប់តើវេទនាតើបាត់បង់តើហើយទៅចាត់កម្មសិក្ខាដាក់គុកក៏សុបាយរឿងអីទៅឃើញហើយមួយទៀតបងប្អូនបងប្អូនពេលឃើញមនុស្សស្លាប់មនុស្សជាប់គុកហ្នឹងណាបងប្អូនកើតទុកតើនេះវាមិនដែលមានពីណាជីះជីះទៅស្រាប់តែឃើញគេដឹកអ្នកគោកអ្នកឥឡូវបងប្អូនខ្ញុំមកជីះទៅព្រៃសរជីះទៅណែជីះកាត់ផ្លូវទេទៅស្ទឹងមានជ័យស្រាប់តែជីះទៅណាគឺប៉លីសដឹកអ្នកទោសមកត្រង់ឡានដឹកទៅតុលាការហើយយើងគាត់តែឃើញភ្លាមយើងទៅចាក់ធុងបាសទៅច្រៀងហែដែរទៅច្រៀងអត់ទាយំឆ្លងតយ៉ងបងហើយយំឆ្លោយអីចឹងទៅថ្មិញក្បាក់សក់កុសកូវធ្វើមួយដេចឆ្លងទៅផុត2021យើងទៅច្រៀងចឹងកើតដែរថាវាអត់ទៅរួចថាវាអត់ទៅរួចចុះបើសិនយើងទៅរួចយើងឈឺបាត់ហើយមនុស្សជាប់គុកមានន័យទៅអណានេះប្រជាជនផ្ដាច់ EBA ហ្នឹងងាប់តើមានអីត្រូវអផ្ដាច់ GSP ហ្នឹងគឺមានអីត្រូវអបងប្អូនគេហុំពាត់សេដ្ឋកិច្ចមានអីត្រូវអថៃក៏ហុំពាត់អានេះចិនក៏ហុំពាត់អាយួនក៏ហុំពាត់អាប្រជាជនហ្នឹងណាតោកយ៉ាវេទនីរត់ចោលស្រុកអត់ថាវិការបាត់បង់ការងារបាតកម្មបាញ់គ្នាងាប់ពេញផ្លូវវែងស្រីហើយទៅច្រៀងអានឹងឈួតទេឈួតទេបងប្អូនទៅហើយទៅហើយពេលខ្ញុំថាអូអេតេពេសាហើយកូននេះតែអានេះខ្ញុំមិនថាសម្ដេចទេខ្ញុំឲ្យប្រិយមិត្តជួយវិភាគខ្ញុំទៅចុះឥឡូវយើងខ្ញុំមើលទៅខ្ញុំថាអីសម្ដេចលេងដល់កហ្មងណាទេបើថាកម្ពុជានៅមាន EBA ដោះលែងកម្មសខានឹងទៅបង្កើតគណៈបកដូចវិលៀមកាំងដូចពេជ្រស្រស់មុខដូចតប្រុំខ្មុំតិចបាទណែអីចឹងទៅអានឹងវាសំអណែណែអានេះគឺប្រជាជនគេហុំពាត់គេផ្ដាច់ជំនួយអីគ្រប់យ៉ាងរត់ទៅនេះទៅច្រៀងចឹងបានតែខ្ញុំប្រិយមិត្តយំសរុបមកមានតែ2ហ្នឹងយំមានតែ2ហ្នឹងអស់ច្រៀងមានតែ2ហ្នឹងបើបងប្អូនច្រៀងដោយសារតែបងប្អូនទទួលបានជោគជ័យឬក៏ពិធីជួបជុំមិត្តភ័ក្តិរៀបអាពាហ៍ពិពាហ៍គ្រួសារអីណាអានឹងគឺត្រូវហើយ
បងប្អូនជាមនុស្សធម្មតាប៉ុន្តែបើថាឃើញភ្លើងឆេះផ្ទះបើថាឃើញចោលលួចឡានលួចម៉ូតូបើថាឃើញគេសម្លាប់បងប្អូនយើងហើយយើងទៅជ្រៀងអាតាទាយំឆ្លងអានឹងមនុស្សឈួតបាទមនុស្សឈួតជាគ្នាមកហើយខ្ញុំក៏លើកចឹងចំទាញទៅឲ្យបងប្អូនមើលទៅសម្ដេចទេតើសម្ដេចនឹងយ៉ាងម៉េចបានទៅជាអញ្ចឹងណាយ៉ាងម៉េចទៅណោះហ៊ីលោកអាយលោកហើយគាត់ឯងអួតទេណាសបាយមិនត្រឹមតែតែងមានអ្នកឯងទៅជ្រៀងបតោទៀតអើតើវ៉ៃហ្នឹងតើវ៉ៃថ្ងៃនេះតាពិតថ្ងៃស្ងាត់ទៅទីប្រិយមិត្តទស្សនា2ចុចដោយសារតែប្រធានបតនឹងវាចម្លែកមែនណាប្រិយមិត្តដែលសែងយុទ្ធរីគាត់សរសេរថាលោកគ្រូប្រធានបតប្លែករហូតមិនប្លែកទេហ៊ុនសែនមកពីហ៊ុនសែនប្លែកដល់ហ៊ុនសែនប្លែកខ្ញុំចេះតែដេញតាមតែខ្ញុំមិនចេះតែចង់និយាយដល់និយាយទៅវាអត់ខុសឥឡូវកន្លែងណាខុសមែនគឿងស៊ីនិតឥឡូវខ្ញុំសួរមើលមើលម៉េចតើប្រទេសកម្ពុជារាល់ថ្ងៃនេះវាយ៉ាងម៉េចប្រឈមជាមួយនឹងទណ្ឌកម្មហើយមិនគណោះនេះទៅជ្រៀងចាហើយបើឃើញមនុស្សជាប់គុកឃើញមនុស្សគេវះពោះជ្រៀងណាឈួតទេមនុស្សផ្សេងផ្សាទេបាទចំណុចទី1ចំណុចទី2គាត់ប្រំតែងបត់ណែនេះហើយណាចំណុចគាត់កូននេះកូននេះជ្រៀងដល់អរេមើលទៅអ្ហាអេមិនហ្នឹងគេខិនខិនអេងគាត់តែងបត់មួយអានឹងរត់តែបញ្ជាក់អំពីវិកលចរិតមែនទែនមកគាត់តែងថាឥឡូវនេះគាត់ចិត្តតែងបាត់ថ្មីហើយគឺបាត់បងជាទុនសាយមែននេះបងជាទុនសាយចាញ់ភ្នល់ឆោមឆាយនាងអូនរត់ប្រុចឈួតមិនមិនថាជិមហេសំរៀងស៊ីគាត់មិនរត់ទៅមកលើឯណាមិនមើលក្រុមមកត្រឹមត្រូវថាទេហេក្រុមមកត្រឹមត្រូវថាសំរៀងស៊ីរត់យូរហើយតើសំស៊ីរត់តាំងពីឆ្នាំ98ឯណារត់តាំងពីឆ្នាំ2002ណោះរត់ហើយចូលទៅវិញមែនទេអសំស៊ីឆ្នាំ2008ដូចគ្នារត់ហើយចូលទៅវិញឆ្នាំ2013សំស៊ីរត់រត់ហើយបើចូលទៅវិញហើយឆ្នាំ2000ឥឡូវនេះសំស៊ីក៏រត់រត់តាំងឆ្នាំ2015ហ៎ពេលដែលហ៊ុនសែនបញ្ជាតឡាការនឹងកងទ័ពណែឲ្យតាមឲ្យគម្រាមកុំឲ្យសំស៊ីចូលស្រុកពេលដែលហ៊ុនសែនបញ្ជាឲ្យអាកាសចរទាំងអស់កុំឲ្យដឹកសំរងស៊ីចូលសំស៊ីក៏រត់តាំងពីឆ្នាំ2015ពេលដែលហ៊ុនសែនបញ្ជាតឡាការបញ្ជាកងកម្លាំងឯមន្តកោ20ម៉ឺននាក់ទៅប្រយុទ្ធជាមួយសំស៊ីម្នាក់ឯងអានេះអាហ្នឹងហើយដែលខ្ញុំថាអ្នកដកបេបាញ់មូសបងប្អូនមូសពឹបបងដកបេបងដើរមកភ្ជុំទៅណាមូសណាខំអញមិញសំស៊ីដូចមូសបងប្អូនចាំបាច់បេទៅអីណែសំស៊ីក៏រត់យូរហើយនឹងសម្ដេចមែនបើសិនជាសំរងស៊ីគាត់រត់ក្រោយថ្ងៃទី3ឥឡូវសំស៊ីនៅក្នុងស្រុកនៅថ្ងៃទី3ហ៊ុនសែនអត់ដោះលែងកម្មសខាហើយភ្នាល់ចាញ់សំរងស៊ីសំស៊ីរត់ប្រិចអានឹងបានជាបងជាទុនសាយចាញ់ភ្នាល់រត់អានេះគ្នារត់យូរហើយហើយចុះបើគ្នារត់យូរហើយទឹមតែងបាត់មកភ្នាល់ហ្នឹងលប់សតិអញ្ចឹងពីរហ្នឹងវាគ្រប់ត្រួតគ្នាបងប្អូនហេតុអីបានជាគាត់ទៅនឹកឃើញណាចាន់តោជាងគាត់ទៅនឹកឃើញអារឿងតែងបាត់បងជាទុនសាយនឹងកើតយើងទៅមើលប្រវត្តិដើមដោយសារតែគាត់ច្រៀងរំទៅពេលណាដែលមនុស្សគ្រោះថ្នាក់ហើយបងប្អូនដូចខ្ញុំថានិយាយដដែលសំតប៉ែនឹងទៅមនុស្សយើងបើកាលណាឃើញភ្លើងឆេះផ្ទះហើយណាបើថាឃើញមនុស្សស្លាប់ឃើញមនុស្សជាប់គុកទៅច្រៀងអានឹងមនុស្សឈួតទេបាទមនុស្សឈួតទេហើយដល់មនុស្សឈួតមិនអាចតែងបាត់ត្រឹមត្រូវត្រូវតែងបាត់ឈួតតែងបាត់ឈួតអីឥឡូវបើយើងអានេះយើងនិយាយទូទៅចិត្តសាស្ត្របើតែបើយើងនិយាយមួយសម្ដេចវិញនេះប្រជាជននឹង
ត្រង់ទនកម្មថាមិនក៏ទៅនាំនេះជ្រៀងវិញភ្លើងឆេះផ្ទះខ្មែរដែរមិនទៅនាំនេះជ្រៀងវិញបាទហើយសំស៊ីរត់យូរហើយមិនរត់ចាញ់ភ្នាល់ទេណាបើថាសំនឹងស៊ីចាញ់ភ្នាល់ហើយរត់អានឹងបងជាទុនសាយត្រូវហើយមែនទេបងជាទុនសាយមែនទេចាញ់ភ្នាល់ឆោមឆាយអូនរត់ចោលស្រុកអានឹងក៏ត្រូវប៉ុន្តែសំស៊ីក៏រត់យូរហើយណាគាត់មិនរត់ក្រោយចាញ់ទាំងណាចេះតាថៃក៏ណាយប្រិយមិត្តចាំសម្ដីសូនតារានឹងហើយមានអ្នកជំនាញគេកាត់តទៅណាផាន់សុមនីកាត់តែកន្លែងយំមាន2ហ្នឹងគឺយំដោយសារតែជ័យជំនះនឹងពិធីជួបជុំហើយនឹងយំដោយសារតែភ្លើងចេះផ្ទះអាយំមួយនោះជ័យជំនះអាហ្នឹងគឺវាល្អអាយំដោយសារភ្លើងចេះផ្ទះគឺមនុស្សឈឺទេបាទអញ្ចឹងយើងណែបងប្អូន CPP ហ្នឹងជួយដាស់តឿនសម្ដេចផងឲ្យសម្ដេចអគ្គមហាសេនាបតីតេជោនសែតឧស្សាហ៍លៀបឆ្នាំនឹងទៅពិគ្រោះជាមួយលោកវេជ្ជបណ្ឌិតញញប់ហើយវេជ្ជបណ្ឌិតឆ្នាំរឿងមួយយ៉ាងប្រតិភពន្តែវេជ្ជបណ្ឌិតមួយយ៉ាងទៀតគឺវេជ្ជបណ្ឌិតដូចខំវាសនាអីណាដែលកលែងតែយើងកុំនិយាយចំទៅបើខំវាសនាគាត់អាចលួចទៅព្រែកថ្នោតគាត់លួចទៅព្រែកថ្នោតទេយើងស្គាល់ហើយព្រែកថ្នោតហ្នឹងគឺណាកលែងមនុស្សប្រុសពាក់អាវទនាប់ណាកន្លែងមនុស្សប្រុសពាក់អាវទនាប់ហ្នឹងអាហ្នឹងគឺណាហើយណែហើយយកធូកស៊ីមនុស្សប្រុសពាក់អាវទនាប់យកធូកស៊ីហ្នឹងអាហ្នឹងគឺវគ្គខំវាសនាប៉ុន្តែសម្ដេចពេលខ្លះគាត់អាចទៅសួរខំវាសនាអំពីនីតិវិធីថាតើត្រូវធ្វើម៉េចឲ្យបានទៅកន្លែងដែលសុំយោបល់ពីខំវាសនាដែរព្រោះមានពេលខ្លះវាស្តៀងគ្នាតែស្តៀងគ្នាអញ្ចឹងការព្យាបាលប្រិយមិត្តនៅប្រទេសបារាំងក្តីនៅសហរដ្ឋអាមេរិកក្តីការព្យាបាលវាមាន2ទី1ព្យាបាលដល់ឆ្នាំទី2គឺព្យាបាលដល់ពេទ្យចិត្តសាស្ត្រភាសាអង់គ្លេសហៅ psychiatrist បាទភាសាបារាំងហៅ psychologist ចឹងហ្នឹងដូចដឹងដែរបាទ psychologist បាទភាសាអង់គ្លេសហៅថាចិត្តវិទូនៅថាសម្ដេចទៅមិនខុសទេបាទអញ្ចឹងប្រិយជំនិតចូលទៅដល់ប្រធានបទចុងក្រោយប្រធានបទទី3បាទក្រុមមកត្រឹមត្រូវញែកឲ្យច្បាស់ឥឡូវនេះខ្ញុំញែកមុំច្បាស់តែប៉ុណ្ណេះប្រិយមិត្ត3នេះដែលខ្ញុំញែកឲ្យប្រិយមិត្តណាតារារិទ្ធសិននិងសុកស៊ីនីសាយសាមានទី1គណៈបកសង្គ្រោះជាតិហើយបងប្អូនណាខ្ញុំនិយាយអំពីគណៈបកសង្គ្រោះជាតិគឺកឹមសុខាសំរៀងស៊ីតែ1ហេតុអីព្រោះវាអញ្ចឹងវាអញ្ចឹងពីព្រោះគណៈបកសង្គ្រោះជាតិបង្កើតឡើងដោយកឹមសុខាសំរៀងស៊ីមានន័យថាកឹមសុខាសំរៀងស៊ីជាមេដាបៃតារបស់គណៈបកសង្គ្រោះជាតិជាស្ថាបនិកអញ្ចឹងបើគណៈនិយាយអំពីសង្គ្រោះជាតិទី1នេះគឺនិយាយអំពីកឹមសុខាសំរៀងស៊ីតែ1បើនរណានិយាយថាកំសខាសំរងស៊ីបណ្ដើមប្រជាប្រិយភាពគ្នាប្រកួតគ្នាអានោះចូលប្រភេទមនុស្សទី2គឺក្រុមអត្រមត្រូវប្រភេទមនុស្សដែលជាម្ចាស់របស់ក្រុមអត្រមត្រូវគឺគណៈបកប្រជាជនអញ្ចឹងប្រិយមិត្តយើងញែកឲ្យដាច់ប៉ប៉ុណ្ណឹងបច្ចុប្បន្នណាវាមានតែគណៈបក2គត់គឺគណៈបកសង្គ្រោះជាតិនឹងគណៈបកប្រជាជនដែលប្រកួតគ្នាចុះផ្សេងផ្សេងទៀតអានឹងលបោយអំបិលម្រេចនំបញ្ចុក
ដូចជាបាក់ទាំង19អានឹងអំបិលម្រេចទេកដាស់ជូតមាត់ទេដូចជាក្រុមត្រឹមត្រូវអានឹងគឺអាយ៉ងរបស់ហ៊ុនសែនទេដូចជាបិញថិញមកក្បាល100,000ជាចម្ពោះមួយនៅក្នុងក្រុមត្រឹមត្រូវទេ3នឹងច្បាស់បន្តមកទៀតខ្ញុំបញ្ជាក់ថាហ៊ុនសែនចាញ់កឹមសខាចាញ់ត្រង់ណាព្រៃជាមិត្តដោយយោងទៅតាមភាពស្ងប់ស្ងាត់របស់លោកកឹមសខាបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាលោកប្រធានកឹមសខាមានគោលជំហរមួយច្បាស់លាស់ណាស់គឺមិនអាចបែកបាក់ពីសំរាំងស៊ីបានឡើយដោយសារតែហ៊ុនសែនមិនអាចទិញទឹកចិត្តសំលុតលោកប្រធានកឹមសខាមិនបានមិនអាចបំបែកកឹមសខាពីសំរាំងស៊ីបានទើបហ៊ុនសែនឲ្យក្រុមត្រឹមត្រូវឬក៏អ្នកណែដែលនៅជុំវិញកឹមសខានិយាយពាក្យថាកឹមសុខានិយាយនិយាយពាក្យថាកឹមសុខានិយាយកឹមសុខាស្ងប់ស្ងាត់តើវិជ្ជមានឬអវិជ្ជមានកឹមសុខាស្ងប់ស្ងាត់ត្រូវណាស់ពីព្រោះគាត់ជាប់គុកនៅលើពិភពលោកយើងនេះមនុស្សស្ងប់ស្ងាត់មាន2គឺមនុស្សជាប់គុកនិងមនុស្សស្លាប់ខ្ញុំនិយាយចឹងអត់មានទៅមើលងាយនណាទេការពិតគឺចឹងនិយាយការពិតអត់និយាយការពីរឿងគុណតម្លៃរឿងវីរភាពអានឹងទុកបន្លែកប៉ុន្តែការពិតមនុស្សដែលស្ងាត់ជាងគេទី1មនុស្សស្លាប់បើបងប្អូនចង់បានភាពស្ងប់ស្ងាត់បងប្អូនទៅបើកហាងកាហ្វេនៅម៉ងនៅកន្លែងទីលានបញ្ចុះសពទៅនៅកន្លែងកប់ខ្មោចកន្លែងមច្ឆាខ្មោចទៅអានឹងគឺស្ងាត់ដែរភាពស្ងប់ស្ងាត់វាដោះតែស្មៅហើយនឹងខ្យល់បក់តែប៉ុណ្ណោះវាមិនអាចធ្វើឲ្យអាគារផុសឡើងបើមនុស្សមិនធ្វើសកម្មភាពសាងសង់អាគារវាដូចគ្នាប៉ុន្តែភាពស្ងប់ស្ងាត់របស់លោកប្រធានកឹមសុខាមានន័យថាម៉េចមានន័យថាមិនចោះចូលមិនចោះចាញ់ទិញមិនលក់សំលុតមិនខ្លាចដោយសារតែហ៊ុនសែនអស់លទ្ធភាពនៅក្នុងការគម្រាមសំលុតកឹមសខាដោយសារគាត់ស្ងប់គាត់ឈ្នះព្រះគាត់សមាធិដោយសារតែហ៊ុនសែនមិនអាចទិញកឹមសខាបានទើបហ៊ុនសែនទៅជួលទៅទិញក្រុមត្រឹមត្រូវដើម្បីធ្វើជាអ្នកនាំពាក្យឲ្យកឹមសខាហេតុអ្វីពីព្រោះណាតារារាជសាននឹងទីយំពួកក្រុមត្រឹមត្រូវទៅនិយាយថាម៉េចក៏បានដែរកឹមសខាអត់អាចប្រកែកបានទេដូចណាដូចជាព្រះដូចជារូបព្រះពុទ្ធដែលគង់នៅក្នុងវិហារយើងថាព្រះថាយើងថាម៉េចក៏បានដែរព្រះមិនអាចមកតបជាមួយយើងបានទេរូបព្រះពុទ្ធនឹងមិនអាចមកតបជាមួយយើងបានទេអត់តបបានទេអញ្ចឹងភាពស្ងប់ស្ងាត់ហ្នឹងគឺជាគុណតម្លៃជាជំហររបស់លោកប្រធានកម្មសការយើងត្រូវគោរពគាត់យើងត្រូវគោរពភាពស្ងប់ស្ងាត់របស់គាត់ប៉ុន្តែមិនមែនអ្នកដែលនៅខាងក្រៅស្ងប់ស្ងាត់ទេព្រះជាមិត្តណាអ្នកខាងក្រៅត្រូវតែក៏ក្រៅពីព្រោះលោកប្រធានកម្មសការគាត់ខិតខំធ្វើចលនាទាំងអស់គឺដើម្បីត
តែការក្រោកឈរដោយសន្តិវិធីណាដើម្បីឲ្យមានការផ្លាស់ប្ដូរអញ្ចឹងយើងច្បាស់អាកន្លែងនេះភាពស្ងប់ស្ងាត់របស់លោកប្រធានកម្មសខាគឺជាតម្លៃគឺជាគុណសម្បត្តិគឺបញ្ជាក់ថាហ៊ុនសែនអស់ផ្លូវណាកម្មសខាសូនណាហ៊ុនសែនប៉ះពាល់អារម្មណ៍គាត់លែងបានហើយតឹងក៏លែងគាត់លែងស្រើបស្រាលជាមួយនឹងលុយទ្រព្យសម្បត្តិការតស៊ូរបស់គាត់គឺដើម្បីជាតិមាតុភូមិអត់ស្រើបស្រាលជាមួយនឹងទ្រព្យសម្បត្តិអត់ស្រើបស្រាលជាមួយបុណ្យស័ក្តិលែងស្រើបស្រាលជាមួយនឹងការសម្លុតអញ្ចឹងហ៊ុនសែនមានតែប្រើក្រមត្រឹមត្រូវបានដែលខ្ញុំនិយាយថាបើសិនជាកឹមសុខាមិនមកដល់ក្រៅប្រទេសនិយាយទេពាក្យសម្ដីទោះជាគាត់និយាយដោយផ្ទាល់នៅក្នុងស្រុកខ្មែរក៏ជាសម្ដីខ្លាំងៗមិនឆ្លោះបញ្ចាំងពីសម្ដីលោកប្រធានកឹមសុខាដែរបងប្អូនមែនទេនៅស្រុកខ្មែរឲ្យតែនិយាយប៉ិតខុសពីចិត្តហ៊ុនសែនយ៉ាងម៉េចមិនហ៊ុនសែនចាប់ពេលណាក៏បានប៉ុន្តែបើដល់បរិង្គហ៊ុនសែនលូកដៃមកចាប់បានអត់ទេអញ្ចឹងម្សិលមិញខ្ញុំសរសេរសារមួយមែននេះខ្ញុំសរសេរនេះគឺខ្ញុំសូមគោរពពីចម្ងាយបើសិនជាលោកប្រធានកម្មសខាគាត់បានមើលឬមិនបានទស្សនាមែននេះខ្ញុំគោរពគាត់គូសាររបស់គាត់ស្ងប់ល្អណាស់សូនបាទចិត្តគាត់លែងប៉ះនឹងកិច្ចគឺបើគាត់តម្កល់ផលប្រយោជន៍ផ្ទាល់ខ្លួនជាធំហ៊ុនសែនសម្លុតបានហ៊ុនសែនទិញបានគាត់មិនមែនស្ងាត់ទេណាគាត់ចេញធ្វើដូចមុំសំណងដោសែលហ្វីគោះស្រាប់កន្លែងនឹងយើងត្រូវញែកឲ្យច្បាស់ថាកុំប៉ះពាល់បើយើងជាគណៈបកប្រជាជនបើអ្នកឯងជាគណៈបកប្រជាជនអានឹងប៉ះលោកកឹមសុខាប៉ះសំរស៊ីហែកកឹមសុខាញែកសំរស៊ីជារឿងធម្មតាប៉ុន្តែបើយើងជាគណៈបកសង្គ្រោះជាតិកុំទៅចាញ់ល្បែងប្រមត្រឹមត្រូវទៅហែកទៅប៉ះទៅចាក់ទៅជេរទៅដុតលោកប្រធានកឹមសុខាថាគាត់មិនចេះចោះខុសហើយខុសហើយបាញ់ឲ្យចំបុចអាត្រឹមត្រូវមាន2ដាក់2អាត្រឹមត្រូវមាន3ដាក់3អត់ដាស់ពលលោកទានកម្មសខានេះគាត់មាននិយាយមួយម៉ាត់ផងអត់នោះនិយាយទៅវាថាម្នាក់ឯងអញ្ចឹងបើសាមីខ្ញុំមិនសេមានអ្នក short screen មកឲ្យខ្ញុំទេមានអ្នក short screen ថាលោកគ្រូមានឯក្រុមអាត្រឹមត្រូវម្នាក់គេសបាយឃើញ fresh newFresh New គេចោះគេថាឥឡូវនេះក្រុមកឹមសុខាអស់ជើងឈរហើយដោយសារតែក្រោយពីសំរងស៊ីបានបង្កើតណាគណៈបក CNPO នៅក្រៅប្រទេសធ្វើជាប្រធានស្ដីទីមកគឺអំណាចនិងកម្លាំងបានទៅលើសំរងស៊ីទាំងអស់ដែលធ្វើឲ្យក្រុមកឹមសុខាមួយចំនួនតូចកាន់តែរួចបាត់ទៅហើយយកអានឹងមកខ្ញុំគេ short screen អានឹងមក Fresh New ខ្ញុំចូលទៅអានគេនិយាយតែចឹងហើយក្រុមអត្រឹមត្រូវគេសរសេរនៅលើ Fresh New គេ share ឲ្យផងហ៎គេយកអារុកនឹងមកផុសសារដើមគេថា Fresh New គេថាហ៊ុនសែននឹងខ្លាចពួកគេអត់ស្ងប់ស្ងាត់ខ្ញុំមកឈួតសុតមែនអូនខ្ញុំអាមនុស្សឈួតបងភ្នំចេះចាញ់ខ្ញុំមកឈួតសុតបងប្អូនឈួតសុតអេមិនថាចឹងសារគេចាក់រុកសោះក៏អមែនវិញឈួតទេអោយតែសារណាដែលគេបាញ់សំរងស៊ីដឹងទៅពី share ខ្ញុំថាវិញអត់ឃើញទេអីនេះគេថាអូសំរងស៊ីធ្វើបកប្រហាអានេះមួយមកគេថាក្រុមកឹមសុខា
ឥឡូវនេះទ្រាំលេងបានទៀតហើយណែជាមួយនឹងក្រុមសំរងស៊ីឥឡូវយើងមើលយកយកមួយណាប៉ិតកាត់លើខ្ញុំរាប់អប្រិយមិត្តទី1ទី1គេថាសំរងស៊ីធ្វើបកប្រហាក្រោយមកទៀតទី1គេថាឥឡូវនេះក្រុមកម្មសខាទ្រាំលេងបានទៀតហើយអត់ធ្មត់លេងបានទៀតហើយទី3គេថាណែអឺណែក្រុមអ្នកលេង Facebook ចំអកឲ្យសំរងស៊ីមិនចូលស្រុកទី4គេថាឥឡូវនេះអតីតគណៈបកជាតិខ្មែរនិងគណៈបកភ្លើងទៀនរបស់សំរងស៊ីណែនឹងចុះចូលរួមធ្វើនយោបាយជាមួយនឹងលោកប្រធានកម្មសខាទី5គេថាលោកប្រធានកម្មសខាគឺជាវរៈជនស្ងប់ស្ងាត់តស៊ូហើយរាល់ការតស៊ូទាំងអស់មិនមែនសំរងស៊ីទេទី6គេថាអូសហគមន៍អន្តរជាតិនេះគេដឹងហើយគេឮហើយគេចេញសេចក្តីថ្លែងការណ៍ហើយគេប្រាប់ប្រមាណចំណុចរដ្ឋាភិបាលដោះស្រាយមេដេសាសំរងស៊ីឡូឡាទេទី7គេថាអូសំរងស៊ីធ្វើអញ្ចឹងដើម្បីតែប្រជាប្រិយភាពគឺមិនមែនដើម្បីអីទេចុះឥឡូវយើងមើលឃើញសំស៊ីបង្កើតម្ដងបង្កើតក្រុមនេះម្ដងបង្កើតក្រុមនោះម្ដងបង្កើតក្រុម A ម្ដងបង្កើតក្រុម B ម្ដងបង្កើតក្រុម C ម្ដងបង្កើតក្រុម D អានឹងម៉េចឥឡូវខ្ញុំសួរមួយណាប៉ិតប្រកបគេចាក់រុកឲ្យយើងឆ្លោះគ្នាណ៎នេះគេថាក្រុមកម្មសខានេះវាអស់ជើងឈរហើយម៉ាដើម្បីឲ្យក្រុមកម្មសខានឹងខឹងហើយទៅវាយក្រុមសំរងស៊ីគេថាក្រុមសំស៊ីធ្វើបកប្រហាដើម្បីសំស៊ីនឹងវាខឹងអាក្រុមនឹងគេទៅធ្វើវិញមែនអាគេថាក្រុមកម្មសខានឹងអស់ភាពអត់ធ្មត់ហើយអស់ភាពអត់ធ្មត់ហើយត្រូវតែខំវិញអាហើយគេថាក្រុមសំស៊ីនឹងនេះបោកដល់ប្រមោស្រោមសមុទ្រដើម្បីឲ្យក្រុមសំស៊ីនឹងថាកម្មសខានឹងថាអីអញ្ចឹងទៅមានឡានមានវិឡាអត់រស់ស៊ីអញ្ចឹងទៅអានឹងគេថាអញ្ចឹងដើម្បីឲ្យយើងវាដើម្បីឲ្យយើងវាខំគ្នាហើយដល់តែយើងចូលអានឹងទៅធ្វើជាប្រធានបទឈួតសុតឈួតសុតបងគេចាក់គ្នាទេចាក់ឲ្យយើងឆ្លោះគ្នាទេអញ្ចឹងបើយើងឆ្លើយតបដោយវិធីណាឡើងតែលោកគ្រូនិយាយតែពីបញ្ហាអត់និយាយអំពីការឆ្លើយតបបើគេថាក្រុមឥឡូវនេះនេះក្រុមកម្មសខាអស់មានជើងឈរហើយកម្មសខាសំស៊ីទី1និយាយថាចឹងទៅយើងឆ្លើយតែប៉ុណ្ណានិយាយថាឥឡូវនេះនេះក្រុមសំស៊ីបានធ្វើបកប្រហាឲ្យផាត់ក្រុមកម្មសខាចេញកម្មសខាសំស៊ីទី1យើងថាចឹងហើយយើងថាទៀតនិយាយថានេះក្រុមកម្មសខាលែងទ្រាំបានជាមួយនឹងក្រុមសំរងស៊ីបានទៀតហើយកម្មសខាសំស៊ីទី1អរគេថាសំរងស៊ីបានយកលោកប្រធានកម្មសខាភ្នាល់គឺក្បត់ដៃគូចាប់ពីថ្ងៃនេះតទៅគាត់លែងជាវរៈជនក្នុងចិត្តខ្ញុំទៀតហើយកម្មសខាសំស៊ីតែមួយថាប៉ុណ្ណឹងហើយមូលហេតុអីចុះអាគេបំបែកហើយហើយយើងទៅបំបែកតាមគេអានេះឈួតសតឈួតសតតែជាគ្នាតែម្ដងអញ្ចឹងអាកន្លែងនេះប្រិយមិត្តហ៊ុនសែនបានញែកខ្លួនឯងឲ្យយើងមើលឃើញកាន់តែច្បាស់ថាជំហររបស់លោកប្រធានកម្មសខាគឺនៅដដែលបើសិនជាជំហរលោកប្រធានកម្មសខាប្រែប្រួលណាចុះមិនក៏មិនប្រើកម្មសខាឲ្យថាតែម្ដងទៅចាំបាច់ប្រើក្រុមអត្រឹមត្រូវទៅអីសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនអូបើកម្មសខាច្បាស់ម្លឹងម្លឹងហើយឲ្យកម្មសខាមកប្រកាសនៅបាងកកមកចុងឲ្យកម្មសខាមកប្រកាសនៅនេះមកហើយគេច្បាស់ថាអានឹងតំណាងឲ្យសិទ្ធម្នាក់ម្នាក់សិទ្ធតំណាងណាអ្នកខ្លះឆ្លៀតទៅថតរូបដូចអញ្ញឹមអញ្ញាមខ្ញុំមើលទៅខ្ញុំថាយាយអើខ្ញុំមើលតាមរូបភាពនេះណាខ្ញុំចេះតែឆ្ងល់ដាក់ចង្ការកើមច្រត់ទៅអញ្ចឹងខ្ញុំថាទេក្រុមនេះដូចសបាយឯងដូចសបាយឃើញលោកប្រធានជាប់គុកអ្ហ្មិចដូចជាញញឹមដូចជាញញែមម្នាក់ម្នាក់បងប្អូនទៅមើលរូបថតមក
លោកប្រធានកឹមសង្កែក៏ធ្វើមុខធម្មតាហើយអ្នកទៅថតជាមួយហ្នឹងគឺថតដូចសុបាយវាសុបាយពេកក្រៃហើយបាទអញ្ចឹងជាចំណុចចុងក្រោយរបស់ខ្ញុំនេះគឺមានប៉ុណ្ណឹងបាទហើយសាគណៈបកប្រជាជនបាទដូចជាសាញុះញង់បាទសាហើយបង្កបញ្ហាសាបំផុសបំផុលសាលិពណ៌សាសំរងស៊ីតួឯកសាដណ្ដើមប្រជាប្រិយកម្មសខាគឺសុទ្ធតែជាសារបស់គណៈបកប្រជាជនកម្ពុជាយើងគណៈបកសង្គ្រោះជាតិនេះកុំយកសាររបស់គណៈបកប្រជាជនមកសោតដោយក្រុមអត្រឹមត្រូវក្រុមអត្រឹមត្រូវការពិតបាទប្រិយជំនិតប្រិយជំនិតដែលដូចជានេះហើយបាទដូចជាអំបញ្ញមិញនេះមានគេខលមកខ្ញុំហើយឥឡូវដាច់លែងឃើញប្រិយជំនិតហើយណាប្រិយជំនិតឃើញខ្ញុំទេបាទលែងឃើញមានអ្នកខមមិនទេបាទប្រិយជំនិតមានឃើញខ្ញុំទេបានមានអ្នកខលមកបាញ់មិញហ្នឹងគឺខ្ញុំចុចបិទហើយក៏ដាច់លែងឃើញអ្នកខលនេះទៅបាទបាទប្រិយមិត្តដោយសារតែអត់ឃើញប្រិយមិត្តខមមិននេះខ្ញុំនិយាយម្នាក់ឯងក៏ពិបាកដែរឥឡូវនេះបាទខ្ញុំបញ្ចប់នៅប្រធានបទទី3ហើយឈានចូលទៅដល់របៀបប្រាក់ចុងក្រោយគឺសំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប៉ុន្តែមុននឹងបញ្ចប់ទៅប្រធានបទទី3ខ្ញុំគ្រាន់តែចាំថាអញ្ចេះក្រុមអត្រឹមត្រូវគឺបោកទេពាក្យស្ងប់ស្ងាត់គឺស្ងប់ស្ងាត់សម្រាប់តែម្ចាស់របស់គេហ៊ុនសែនតែប៉ុណ្ណោះការពិតពួកគេកំពុងតែផុសផុលសកម្មវាយប្រហារបាញ់ឆ្ពោះទៅរកសំរងស៊ីបំរើឲ្យមហិច្ឆតារបស់ហ៊ុនសែនឥឡូវខ្ញុំសួរបងប្អូនតើបងប្អូនដឹងថាក្រុមអត្រឹមត្រូវនឹងថាសំរងស៊ីអញ្ចេះសំរងស៊ីអញ្ចោះហ៊ុនសែនអញ្ចេះហ៊ុនសែនអញ្ចោះតាមវិធីអីមិនដោយសារតែពួកគេលោឡាហើយបងប្អូនបើមិនជឿទេបងប្អូនកំណត់រកក្រុមអត្រឹមត្រូវ5នាក់ហើយចូលទៅមើលក្នុងទំព័រ Facebook របស់ពួកគេតើពួកគេស្ងប់ស្ងាត់ឬក៏លោឡាសូនតារាក្នុងមួយថ្ងៃណាផុសតែអត្តបទមួយឬក៏ផ្សាយវីដេអូតែមួយទេប៉ុន្តែក្រុមត្រឹមត្រូវក្នុងមួយថ្ងៃជាអត្តបទ5វីដេអូ5ហើយរាល់អត្តបទនិងរាល់វីដេអូទាំងអស់នោះសុទ្ធតែជាសកម្មភាពផុសផលលោឡាបាញ់សំរងស៊ីបើពួកគេស្ងប់ស្ងាត់មែនយើងទៅមើល Facebook គេប្លុកឈប់លេងអស់ហើយហើយបើពួកគេស្ងប់ស្ងាត់មែនទេណាយើងក៏អត់ដឹងថាពួកគេថាអញ្ចឹងដែរហើយបើពួកគេស្ងប់ស្ងាត់មែនគឺបិទណាស់គេស្ងប់ស្ងាត់ចំពោះតែព្រះហ៊ុនសែនតែប៉ុណ្ណោះប៉ុន្តែគេលោឡាបាញ់ចំពោះសំរងស៊ីបាទប្រិយមិត្តឥឡូវនេះគឺណែខ្ញុំមើលអត់ឃើញខមមិនរបស់បងប្អូនទេសូមបងប្អូនមេត្តាមិនដឹងយ៉ាងម៉េចបាទប្រព័ន្ធអ៊ីនធឺណិតបាទប្រិយមិត្តណែអូឃើញហើយបាទសុំទោសឃើញហើយមកវិញហ៎បាទអត់ពាក់ព័ន្ធ slide to the left slide អីទេវាអត់ឃើញមកពីព័ន្ធអ៊ីនធឺណិតបាទធម្មតាអ៊ីនធឺណិតមានកំណត់មានកំណត់ឧទាហរណ៍ថានៅស្រុកខ្មែរក៏ដោយនៅស្រុកបារាំងក៏ដោយអាហ្នឹងបងប្អូនដឹងហើយសារ៉ាអ៊ុំនៅលឺបាទធម្មតាអ៊ីនធឺណិតមានកំណត់ថាអញ្ចេះឧទាហរណ៍ថា
វាមានចំនួនប្រមាណគីឡូមានចំនួនប្រមាណគីឡូបៃមានប្រមាណជីបៃត្រូវប្រើទូរស័ព្ទចំនួនប្រមាណអញ្ចឹងបើសិនជាអ៊ីនធឺណិតនឹងយើងផ្សាយផ្ទាល់យើងត្រូវការកម្លាំងខ្លាំងបាទកម្លាំងខ្លាំងទៅអត់ទូរស័ព្ទមានមនុស្សប្រើ3នាក់ទៅ5នាក់ទៅអានោះវាកម្លាំងវាទាញតែកម្លាំងវាទាញធ្វើវាខ្សោយហើយបាទអញ្ចឹងបានជាការកំណត់របស់វានឹងវាមានដែនកំណត់របស់វាបើលើឧទាហរណ៍បើសិនជាបងប្អូនសាកមើលសាកមើលនៅក្នុងហាងកាហ្វេអ៊ីនធឺណិតច្បាស់ជាយឺតជាងនៅក្នុងផ្ទះយើងហើយហើយក្នុងផ្ទះយើងឧទាហរណ៍បើសិនជាមិត្តភ័ក្តិយើងមកច្រើនមិត្តភ័ក្តិយើងមកច្រើនប្រើអ៊ីនធឺណិតមិនមែនទូរស័ព្ទផ្ទាល់ដៃទេគឺប្រើអ៊ីនធឺណិតនៅក្នុងផ្ទះតែតែ5នាក់ទៅអានេះគឺអ៊ីនធឺណិតបើកវល់ខ្ញាល់អញ្ចឹងការផ្សាយផ្ទាល់ត្រូវការកម្លាំងអ៊ីនធឺណិតខ្លាំងបាទប្រិយមិត្តអញ្ចឹងឥឡូវនេះគឺយើងឈានទៅដល់វគ្គចុងក្រោយប៉ុន្តែគួរសោកស្ដាយគាំងអបាញ់មិញនេះគឺធ្វើឲ្យប្រិយមិត្តខ្ញុំមិញឃើញ2ចុចតែរាល់ឥឡូវឃើញមក 1.7 ដោយសារតែគាំងមកសទុះមិញនឹងគឺបងប្អូនយើងបានត្រឡប់មកវិញបាទអញ្ចឹងប្រិយមិត្តប្រិយមិត្តខ្ញុំនឹងឈានចូលទៅដល់វគ្គសំណួរចម្លើយបាទគីនាងឃើញច្បាស់បើសិនជាប្រិយមិត្តមានសំណួរចម្លើយយ៉ាងណាសូមមេត្តាអញ្ជើញបាទអាហួងព្រោះតែលុយបរទេសទិញខ្មែរក្រៅស្រុកមកអុកឡុកបាទអាហួងឈ្មោះអីគេចេះបាទអាហួងបើសិនជានិយាយចង់បានការពិតអានឹងខ្ញុំប្រាប់ហ្នឹងបើថាបើជេចំហ្នឹងហើយរឿងខ្មែរក្រៅស្រុកហ្នឹងគឺអត់មាននេះទេខ្មែរក្រៅស្រុកហ្នឹងគឺចិញ្ចឹមរដ្ឋាភិបាលចិញ្ចឹមប្រជាជននៅក្នុងស្រុកច្រើនណាស់ជាពិសេសបងប្អូនយើងដែលអ្នកនៅក្រៅស្រុកនឹងគឺផ្ញើលុយក្នុងមួយឆ្នាំណាបច្ចុប្បន្ននឹងទៅបងប្អូនទៅទិញម៉ូតូទិញឡានរកស៊ីធ្វើបុណ្យធ្វើសាលាធ្វើអីនឹងគឺអានឹងលុយរត់ចូលនឹងអត់មានបងអីទេយើងគិតមើលថាខ្មែរនៅក្រៅស្រុកនៅជុំវិញពិភពលោកបោកទៅប្រមាណយើងគិតថាមួយលានអ្នកទៅចុះយល់ទេយើងគិតថាប្រមាណមួយលានអ្នកទៅចុះបើសិនជាយើងគិតជាមសុខភាពមួយថ្ងៃផ្ញើម្នាក់1ដុល្លារចូលស្រុកអញ្ចឹងមួយខែ30លានបាទបងមួយឆ្នាំ300លានបាទហើយអានេះខ្ញុំឧបមាជាមសុខភាពប៉ុន្តែយទូទៅមិនដែលពីណាផ្ញើលុយ1ដុល្លារចូលស្រុកខ្មែរទេយ៉ាងហោចក៏ផ្ញើ50ឯដែរបាទផ្ញើ150អានេះខ្ញុំថាតិចផងប៉ុន្តែខ្ញុំថាបើសិនជាផ្ញើតែម្នាក់1ដុល្លារណាទៅឲ្យបងប្អូនមានថាប្រទេសកម្ពុជាហ្នឹងបច្ចុប្បន្នហ្នឹងគឺដើររិះសាតែអ្នករត់ចោលស្រុកនឹងឯងអានឹងយើងនិយាយឲ្យច្បាស់ចឹងទៅបាទហើយបើយើងនិយាយឲ្យឆ្លោយឲ្យការពិតឲ្យការពិតទៅណាបើថាបរទេសជួលក្បាលអ្នកនេះជួលក្បាលអ្នកនោះជួលក្បាលសូនរ៉ាហ្នឹងអានឹងយើងដឹងពីណាមកណែងហើយបើយើងអត់ដឹងទេអានឹងយើងចេះតែថាឬក៏ឮតែគេថាបាទធម្មតាស្ដាប់សូនរ៉ាកើនប្រាជ្ញាបាទកើនប្រាជ្ញាមានន័យថាវាកើនទាំងពីសច្ចៈធម៌ឡើងទៅអ្វីដែលយើងនិយាយវាកើតទៅជាសេចក្តីការពិតអានេះគឺខ្ញុំគ្រាន់តែចង់ទេព្រោះខ្ញុំឃើញដូចជាដាក់រូបកូនក្មេងមែនទេបើសិនជាដាក់រូបចាស់ចាស់អានឹងកែលែងបានហើយប៉ុន្តែក្មេងៗវាអាចកែខួរក្បាលបានខ្លះដែរបាទច័ន្ទវិរៈសួរដូចឆោតបាទបងតារាបើដឹងថាសំរងស៊ីនឹងបើដឹងថាលោកប្រធាននិងលោកប្រធានស្ដីទីមិនបែកបាក់ហេតុអីក៏ប្រឹងផ្សាយរាល់ថ្ងៃនាំឲ្យយល់ខុសធ្វើអ្វីវិរៈក៏សួរត្រូវអាហ្នឹងគឺជាសំណួរដែលយើងត្រូវឆ្លើយបាទឥឡូវធម្មតាតែកណាយើងនិយាយថាសំស៊ីកំសខាតែមួយសំស៊ីកំសខាតែមួយវាតើតែសំស៊ីកំសខានវាកំពុងតែរស់ចិត្ត2ហ្នឹងបងនិយាយខ្លីណាបាទហើយបើសិនជាថាកំសខាសំស៊ីមិនបែកបាក់មែនទេយើងទៅទន្ទឹងរាល់ថ្ងៃវាតើតែកំសខាសំស៊ីវារកបែកបាក់ហ្នឹងហើយបើសិនជាកំសខាសំស៊ីហ្នឹងតែមួយហើយណែមិនបែកបាក់ទេចាំបាច់ទៅនិយាយដូចសូនតារាចឹងរាល់ថ្ងៃតិចអី
អានឹងគឺគេហៅថាប្រព័ន្ធផ្សព្វផ្សាយណាខ្ញុំក៏ដាក់សំណួរទៅវិញឆ្លើយបែបសំណួរទៅវិញឥឡូវគណៈបកប្រជាជននឹងគេដឹងថាហ៊ុនសែននឹងជីវរៈបរោះគឺជាអធិរាជអីហើយហើយចុះមិនក៏ចាំបាច់ទូរទស្សន៍50ប៉ុស្តិ៍ណែទូរទស្សន៍មិន100ជាង100ជាងទាំងឯកជននឹងអីនឹងប៉ុន្តែ50ប៉ុស្តិ៍ហ្នឹងគឺហ៊ុនសែនក្តាប់ណែនហើយចាំបាច់ផ្សាយព័ត៌មានចែកអំណោយផ្សាយព័ត៌មានកាកបាទក្រហមផ្សាយរឿងនឹងទៅអីមិនដាក់ចាប់បើកមកមើលបដាល់មើលរឿងកុនចិនកុនថៃកុនខ្មែរមើលហ្គេមមើលអីឲ្យសប្បាយហ្មងហើយចាំបាច់មានព័ត៌មានទៅអីអានឹងមួយមួយទៀតហ្នឹងប្រជាជនហ្នឹងគ្រប់គ្រងហ៊ុនសែន 100% ឯងពេលដែលហ៊ុនសែនទៅសម្ពោធម្ដងចាំចាក់ផ្សាយផ្ទាល់ទាំងស្រុងទៅអីអានឹងពីរខ្ញុំចង់បញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយគឺគេពង្រឹងការគ្រប់គ្រងគេពង្រឹងស្មារតីហើយគេពង្រឹងការគ្រប់គ្រងគេពង្រឹងស្មារតីទប់ទល់ទៅនឹងការវិលុករបស់គូប្រកួតពីព្រោះការវិលុករបស់គូប្រកួតគឺខិតខំព្យាយាមញែកបំបែកបំបាក់ហែកនេះវិរៈប្រព័ន្ធសព្វផ្សាយសំខាន់ណាស់ណាយើងមើលការពីចំនួន97ប្រព័ន្ធផ្សព្វផ្សាយគឺបញ្ចាំងឲ្យមើលឃើញថាស្ដេចក្រមព្រះណាផ្ដួលរំលំហ៊ុនសែនទាំងអស់មានតែអ្នកក្រុងភ្នំពេញនិងអ្នកដែលដឹងទេដែលដឹងថាហ៊ុនសែនធ្វើរដ្ឋប្រហារប៉ុន្តែអ្នកដែលមើលទូរទស្សន៍ណាដឹងថាស្ដេចក្រមព្រះស្ដេចក្រមព្រះធ្វើរដ្ឋប្រហារហ៊ុនសែនហេតុអីដោយសារតែស្ដេចក្រមព្រះអត់មានប្រព័ន្ធផ្សព្វផ្សាយទប់ទល់ហ៊ុនសែនមានប្រព័ន្ធផ្សព្វផ្សាយទប់ទល់មែនទេរឿងមួយទៀតរឿងកែមលៃបើអត់មានកែមលៃទេប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រជាជនណាផ្សាយថាកែមលៃស្លាប់នឹងកង្កែបលីបប្រជាជនជឿមិនជឿក៏យើងអត់ដឹងដែរដោយសារតែអត់មាន Facebook ទប់ទល់អញ្ចឹងការផ្សព្វផ្សាយរបស់សូនតារាកម្មសិក្ខាសមរង្ស៊ីតែមួយនេះគឺជាការទប់ទល់ណាហើយប្រព័ន្ធផ្សព្វផ្សាយ Facebook វាមានអធិបុលជាងទូរទស្សន៍វាស្ថិតនៅក្នុងកណ្ដាប់ដៃប្រិយមិត្តណាខ្មែរយើងក្រំតែគេនិយាយថាស៊ីអត់ស៊ីស្ដែកទេឆ្លងផុតអត់យប់នឹងស្លាប់ទៅទិញស្ដែកអស់មកផ្សារហេតុអីដោយសារតែប្រព័ន្ធផ្សព្វផ្សាយវាអត់មានអីទប់ទល់រហូតពីមុនកាល Facebook នៅថ្មីថ្មីគេជឿគេកាត់តរូបភាពអីណាគេកាត់តសូនតារាអីគេថាសូនតារាអីមានទំនាក់ទំនងមានស្អីណានោះមនុស្សជឿតាណាប៉ុន្តែដល់មើលយូរដល់សម័យឥឡូវណាគេមានវិធីនៅក្នុងការមើលព័ត៌មានពិតដល់តែមាន Facebook ហ្នឹងវាប្រើទលំទលាយទៅគឺព័ត៌មានបោកប្រាស់គេមើលដឹងគេមើលដឹងបាច់ចាំហ៊ុនសែនទៅបញ្ជា20នាទី8នាទី10នាទីទៅចាប់គេមើលដឹងថាហ្នឹងគេមានខួរក្បាលមើលដឹងថាហ្នឹងព័ត៌មានពិតព័ត៌មានមិនពិតវានៅមានអ្នកចាញ់បោកដែរប៉ុន្តែកម្រិតនៃការចាញ់បោកវាតិចនេះប្រិយមិត្តអាប្រព័ន្ធផ្សព្វផ្សាយណាបើសិនជាអត់មាន Facebook មានប្រព័ន្ធតែមួយប្រើដោយនេះណាគូប្រែខួរក្បាលតែម្ដងសូនតារាទប់ទល់មែនទេចង់បញ្ជាក់គោលជំហរយ៉ាងច្បាស់ប្រាប់ប្រជាជនថាអ្វីដែលគណៈបកប្រជាជនបង្ហាញឲ្យឃើញហ្នឹងគឺខុសអពុះហើយលោកគ្រូដល់ពេលថ្ងៃខ្យល់បក់ចេញពីសមុទ្រពេលយប់ខ្យល់បក់ចូលសមុទ្រហេតុអ្វីអានឹងទៅសួរភូមិជា
នេះទៅបាទទៅស្រាវជ្រាវវាយក្នុង Google ក៏បានលក្ខណៈវិទ្យាសាស្ត្រទោះមិនអាចចេះនិយាយបានទេបើចេះនិយាយបានដូចបងប្អូនអំបញ្ញមិញអានឹងចេះតែនិយាយបាននិយាយថាអូសូតារានឹងអាមេរិកទិញអូនេះសំរងស៊ីនឹងបរាំងជួលអានឹងយើងចេះតែនិយាយបានបាទតែបើយើងនិយាយឲ្យត្រូវតែម្ដងទោះស្រាវជ្រាវរឿងទឹកសមុទ្រទឹកអីនឹងលក្ខណៈវិទ្យាសាស្ត្ររឿងផែនដីមូលរឿងវិលជុំវិញព្រះអាទិត្យអីមិនអាចខ្ញុំចេះថាបានទេអានឹងវាមានការពិតរបស់វាបើចេះថាបានហ្នឹងខ្ញុំគេហៅសូនតារាទៅអីសូនតារាតតការពិតអាហៃយ៉ុងពូវ៉ាន់បាទពងវ៉ាន់លោកគ្រូខ្មែរយើងបាទខ្វះច្រើនរុសបន្លោអឹមអិនសម្បត្តិហាងលក់ចភួយស្រីលក្ខកូនខ្មែរខ្ញុំគ្មានសំណួរទេបាទឈៀស្រីលក្ខអាគឹមហ៊ុនតិតបាទបងប្អូនខ្មែរក្រៅស្រុកបានចូលរួមច្រើនណាស់បាទខ្មែរដើម្បីជាតិខ្មែរអរគុណដូចគ្នាណែប្រិយមិត្តសូមមើលម៉ោងបន្តិចទេម៉ោងសល់ច្រើនដែរបាទសូម3សំណួរចុងក្រោយហើយយើងបញ្ចប់ការផ្សាយផ្ទាល់នេះតែម្ដងគឹមលេងអឹងខ្ញុំគិតដូចបងដែរបើគេទិញលោកអូលោកធានកំសាខ្លាំងចំណុចនឹងដែលជាគុណសម្បត្តិរបស់គាត់ដែលយើងត្រូវគោរពគាត់បាទអវូKming FC លោកគ្រូសុំសួរមួយម្ដេចក៏ស្ដាប់ខឹមវាសនាកើតខួរក្បាលនេះបាទខួរក្បាលនេះនឹងមិនទៅប្រជាមិត្តថ្មីបាទសារ៉ាអ៊ុំហើយនឹងហ៊ាននេះ Nevu Kming បាទ Wu Kming គឺគាត់តែជាប្រជាមិត្តថ្មីរបស់សូនារ៉ាមិនប្រជាមិត្តចាស់ទេបាទខួរក្បាលនេះហើយនឹងខួរក្បាលមនុស្សខុសគ្នាមិនKming ស្គាល់នេះហ៎គេមានអីទៅណែនេះវិញអាយើងដែរឃើញដែរឌីសទៅទិញឌីសនៅផ្សារឌីសហ្នឹងទិញបត់ព្រៀបសវត្តណាហើយគេមានឯងយកទៅចាក់នៅក្នុងឡានគេមានឯងហ្នឹងព្រៀបសវត្តឧទាហរណ៍បត់ណែយក12កើតចំឡងប្រសិនជាសមុទ្រឬក៏បត់ព្រៀបសវត្តអីចាន់ស្ដាយចាន់មិនស្ដាយរស្មីអីចឹងទៅមែនទេបត់ព្រៀបសវត្តអញ្ចឹងយើងយកទៅចាក់ឲ្យគ្រប់ឲ្យបានគ្រប់បែជាមញ៉េអាថ្មៃយើងប្រើពាក្យបរាំងហ្នឹងណាឲ្យចាក់ឲ្យគ្រប់1000មញ៉េតើចាក់ទៅនឹងបើយើងធ្វើចាក់មញ៉េជប៉ុនតើព្រៀបសវត្តជ្រៀងតែម៉េចណែវាជ្រៀងតែដើមចង់ដឹកនេះនឹងទៅចាក់នៅណាក៏ដោយវាប៉ុណ្ណឹងខួរក្បាលនេះអានឹងបើវាថតមកប៉ុណ្ណាគឺវាថាតែប៉ុណ្ណឹងហើយយកទៅចាក់ឯណាក៏តែប៉ុណ្ណឹងដែរប៉ុន្តែបើខួរក្បាលមនុស្សវាបែកណែវាបែកប្រាជ្ញាមនុស្សមែនទេបើយើងបង្រៀនឲ្យធ្វើឡានណាឲ្យធ្វើឡានកូរ៉ូឡាវាចេះធ្វើអត្រាក់វាចេះធ្វើកាមេរីណាវាចេះធ្វើលុចស៊ីចេះធ្វើ Highlander វាផ្សេងផ្សេងមនុស្សខ្មែរមនុស្សខួរក្បាលមនុស្សបើចេះបង្រៀនឲ្យធ្វើកង់ណាឲ្យចេះធ្វើឲ្យចេះធ្វើកង់ជប៉ុនមិនមែនតែកង់ជប៉ុនទេកង់សូវៀតកង់ចិនកង់ថៃកង់អាល្លឺម៉ង់កង់ស្អីគេដែរហ្នឹងហើយប៉ុន្តែបើខួរក្បាលនេះបើថតយ៉ាងម៉េចគឺវាអញ្ចឹងយកទៅចាក់នៅឯណាក៏វាអញ្ចឹងឥឡូវយើងមើលកម្មវិសនាអ្នកដែលស្ដាប់កម្មវិសនាចេញមក copy paste ជាគ្នាទីខ្ញុំនិយាយលេងណាហើយបើកម្មវិសនាគាត់និយាយពាក្យយ៉ាថាយ៉ាងម៉េចណាអ្នកដែលយល់អ្នកដែលយល់ជួងនឹងនិយាយឲ្យដូចអានឹងអត់មានខុសទេហើយបើយើងថាខុសពីនឹងអាឈាមថោកបើយើងថាខុសពីនឹងអាឈាមឆ្កែវាទាល់តែថាឲ្យដូចហើយពីមុនមិនត្រឹមតែថាដូចទេព្រមទាំងតុងអាសំលេងនឹងដូចទៀតខំធ្វើឲ្យដូចអាខ្លះមិនខំធ្វើឲ្យដូចទេធ្វើទាំងកាយវិការដូចទៅទៀតដូចទាំងវិការដូចទាំងពីសំលេង
វាដូចតាំងពីពាកអាហ្នឹងហើយគេហៅថាខួរក្បាលនេះបាទហើយដល់តែកើតរោគចិត្តហ៊ុនស្ដាប់ហ៊ុនសែនកើតរោគចិត្តគេមកម៉ៅក្តៅក្រហាយឥឡូវយើងសួរមើលអ្នកណាដែលស្ដាប់ហ៊ុនសែនហើយរីករាយអត់ដែរទេបងប្អូនចំអ្នកខ្លះណាមកម៉ៅក្តៅក្រហាយបន្តិចបន្តួចអត់សូវសប្បាយចិត្តថ្ងៃហ្នឹងមានរឿងអីតិចតួចផងឬសំឡេងហ៊ុនសែនបោកទូរស័ព្ទខ្ចាយបោកហើយនេះជួនកាលមានហ្នឹងបើទូទូលូសូនសំឡេងហ៊ុនសែនពុងទៅភ្ញាក់នឹងយកទៅលេគប់ទូរទស្សន៍ប៉ាំងបែកខ្ចាយទៅដេកបាត់ស្អាប់តែងើបក្រោយមកស្ដាយទៅទិញមួយទៀតខ្លះបោកទូរស័ព្ទយាមកគាត់យាមកទៅលាក់អត់ហ៊ានគាត់នឹងវាថ្មីបើទូរស័ព្ទចាស់មកសាខូចផងចុចទៅគ្រាន់តែលឺសំឡេងហ៊ុនសែនបាច់បោកភុះអាហ្នឹងអីនេះគេហៅថាស្ដាប់ហ៊ុនសែនកើតរុកចិត្តតែមិនចឹងហ៊ុនសែនស្មើនឹងគម្រាមបោកបោកគេគម្រាមយើងដែរអបងប្អូនតិចទៅគម្រាមអអាហ្នឹងចូលឈួតមួយទៀតនេះគេគម្រាមគេថាយកកំភ្លើងមកភ្ជុំក្បាលនេះឲ្យលួយមកអញដើមមិនឲ្យលួយអញទេណាអញបាញ់បែកក្បាលហើយយើងទៅជ្រៀងបាត់ទៅទាយំឆ្លងនេះមិនដែលបានយើងភ័យអាភ័យហ្នឹងតែជារោគចិត្តណាហើយដូចតែខ្ញុំត្រឡប់ទៅវិញនេះហ៊ុនសែនទៅជ្រៀងបាត់ទៅទាយំឆ្លងយ៉ាងម៉េចឥឡូវរោគចិត្តទេបាទអសុផានួនមែននឹងឯងបាទសុផានួនប្រិយមិត្តអពុះហើយបាទលោកគ្រូដោះស្រាយបានរហូតអានឹងការពិតគឺអញ្ចឹងឯងសារាអ៊ំលោកគ្រូបើសនតារាបើហ៊ុនសែនបាទងប់ទៅយ៉ាទៅយកពាក្យហ៊ុនសែនមកនិយាយហ៊ុនសែនថាស្លាប់ទេគាត់ប្រើពាក្យស្លាប់តើមានប្រមាណអ្នកដែលនៅស្មោះត្រង់ជាមួយហ៊ុនសែនអត់មានទេបាទក្រៅតែពីកូនចៅរបស់គាត់សុកហេងសួស្តីវណ្ណីសិទ្ធលោកគ្រូហេតុអ្វីវគ្គនេះគ្រាន់តែវាយរិះសោះមិនអត់បានលុយលៀបដូចវាយតំណាងរិះណានេះសំនួរនេះគឺសំនួរល្អដែរហេតុអីបានជាវាយប្រជាជនអត់បានលុយអត់វាយរិះអត់បានលុយដូចតំណាងរិះសំនួរនេះគេហៅថាជាការចំអកបង្កប់នៅចម្លើយរួចទៅហើយហ្នឹងហើយសំនួរដែលចំអកបង្កប់នៅចម្លើយរួចទៅហើយនោះគឺមិនមែនជាសំនួរទេអានឹងគឺជាគេចង់ចំអកថារបបហ៊ុនសែននឹងគឺវាត្រឡប់តលិនត្រឡប់តលិនបាយបិនបាយបាតមែនទេមែនទេត្រឡប់តលិនបាយបាតមែនទេវាទៅជារឿងចម្លែកចម្លែកកើតឡើងគេមិនចេះចប់ហ្នឹងវាយរះគូវាយតំណាងរះវាឡើងសាក់អានឹងគឺជាការដែលយើងទាំងអស់គ្នាសុទ្ធតែមើលឃើញអំពីស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបានជាខ្ញុំលើកនៅក្នុងប្រធានបទនេះថាយើងអត់មានត្រូវបកស្រាយអ្វីទាំងអស់ចំពោះច្បាប់បាទគឺមានតែក្រោកឈរតែប៉ុណ្ណោះបាទងុកវ៉ាងបាទខាន់សវណ្ណងុកវ៉ាងបាទលោកសូនតារាឆ្លាតណាស់ពេលលោកសំរង្ស៊ីចូលគុកគឺមានតែលោកហើយស្នងតំណែងប្រធានបកប្រឆាំងល្អបើគណៈអចិន្ត្រៃយ៍គេសម្រេចបើប្រជាជនគេសម្រេចអត់មានអីខុសទេបាទហើយបើសិនជាណែលោកសំរង្ស៊ីគាត់សម្រេចដឹងហើយបើទៅបើសិនសំរង្ស៊ីគាត់អត់សម្រេចថាអញ្ចឹងគណៈអចិន្ត្រៃយ៍របស់គណៈបកគេអត់សម្រេចថាអញ្ចឹងណែនេះប្រជាជនទាំងអស់គេអត់គ្រប់គ្រងអញ្ចឹងអានឹងយើងធ្វើវាអត់កើតវាអត់មានអីខុសទេខ្លះខ្ញុំអាចស្នងសំរង្ស៊ីបានតើព្រោះសំរង្ស៊ីមិនអមតៈខ្ញុំក៏អត់អមតៈអ្នកដតីទៀតសិតតែអាចស្នងសំរង្ស៊ីកម្មសិក្ខាបានតើនៅក្នុងគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិមិនមែនជាកម្មសិទ្ធិរបស់កម្មសិក្ខាមិនមែនរបស់សំរង្ស៊ីណាវាអាច
នេះ20ឆ្នាំ10ឆ្នាំ20ឆ្នាំទៅមុខទៀតណានេះអាចសូនតារាខ្ល้ายជាមេដឹកនាំនៅក្នុងគណៈបកប្រឆាំងរបស់គណៈបកសង្គ្រោះជាតិអានឹងមានអីចម្លែកសំបីតែហ៊ុនសែនគាត់គាត់ថាហ៊ុនសែនມັນគាត់ចម្លែកគាត់ថាអត់មានអាណាទាំងអស់ក្នុងគណៈបកប្រជាជនមានតែកូនគាត់ហ៊ុនម៉ាណែតមួយអានឹងມັນវាខុសណានេះនៅក្នុងប្រទេសអាមេរិកនៅក្នុងប្រទេសណាក៏ដោយនៅក្នុងលើពិភពលោកយើងនេះគេមិនដែលប្រើហ្វូស៊ីលមែនទេគេមិនដែលប្រើឆ្អឹងសាកសពឲ្យមនុស្សនោមទេណាអញ្ចឹងវាអត់មានអីខុសទេបាទងុកវាងគាត់និយាយនឹងគាត់ត្រូវហើយគាត់ថាអានេះបើសូនតារានឹងអាចខ្លាយទៅជាប្រធានគណៈបកសង្គ្រោះជាតិរឿងអីមិនអាចមែនទេវាអាចឬក៏មិនអាចអានឹងនរណាក៏អាចធ្វើបានដែរនរណាក៏អាចខ្លាយជាសទ្ធិណ៎នេះឲ្យតែមានឆន្ទៈនរណាក៏អាចខ្លាយជាអ្នកដឹកនាំនយោបាយបានវាខុសតែគណៈបកប្រជាជនតើដែលថានរណាក៏អត់មានតែកូនគាត់ហើយបើអាណាខ្លាំងជាងកូនឯងបាញ់ចោលឧទាហរណ៍ណាឧទាហរណ៍ថាអញ្ចឹងទៅចុះអាណាខ្លាំងតាមកំចាត់តាមចាប់ដាក់គុកអានឹងខ្ញុំឯកភាពខ្ញុំមិនទៅណែបកនិស័យអីទេអានឹងនោះបាទបើសិនជាណែខ្ញុំមកនេះអាចមានលទ្ធភាពមានកិត្តិយសដល់ឋានៈនឹងដល់ឋានៈទៅជាប្រធានគណៈបកហើយអាចនាំឲ្យមានការផ្លាស់ប្ដូរក្នុងប្រទេសកម្ពុជាបានរឿងអីដែលខ្ញុំមិនធ្វើណារឿងអីដែលខ្ញុំមិនធ្វើប៉ុន្តែបើថាឲ្យខ្ញុំទៅថ្វាយបង្គំហ៊ុនសែនបង្កើតគណៈបកដូចណែបង្កើតគណៈបកអីចឹងទៅដូចយ៉ាងសង្គមាដូចខឹមវាសនាអីអានឹងវាអត់ទៅទេវាទៅអត់រួចទេបាទប៉ុន្តែបើឲ្យខ្ញុំចូលរួមជាមួយគណៈបកសង្គ្រោះជាតិទោះជាមានទូនីតិក្តីមិនមានទូនីតិក្តីដើម្បីផ្លាស់ប្ដូរជនផ្ដាច់ការអានឹងខ្ញុំមោទនភាពជានិច្ចហើយខ្ញុំតស៊ូជាមួយគណៈបកនិងបងប្អូនដែលតស៊ូដើម្បីផ្លាស់ប្ដូររបបផ្ដាច់ការដោយគ្មានដែនកំណត់រហូតដល់ដំណាក់ឈាមចុងក្រោយបាទអិនសម្បត្តិលោកចាប់ហួយបាទខ្មែរអង្គរតើធ្វើនយោបាយបំបែកបំបាក់ជាតិឯងចាត់ទុកថាជាជនក្បត់ជាតិដែរឬទេអាចចាត់ទុកជាជនក្បត់ជាតិបាទអ្នកដែលមានពាក្យថាបំបែកបំបាក់វាត្រូវការកម្លាំងឧទាហរណ៍ថាដូចដុំថ្មមួយដុំដុំថ្មមួយដុំទីរុកដែលមានអាយុ3ខែដុំថ្មមកដុំថ្មមួយដុំ100គីឡូទីរុកណាឬក៏កូនក្មេងអាយុ1ឆ្នាំมันអាចបំបែកថ្មនឹងបានទេអានឹងកតាវិជាសាស្ត្រហើយកតាសច្ចធម៌អ្នកដែលអាចបំបែកថ្ម100គីឡូបានណាក៏មិនប្រកាសថាមនុស្សនឹងមានទម្ងន់100គីឡូដែរវាតលតែអ្នកនោះមានឧបករណ៍មានសម្ភារៈហើយមានកម្លាំងអត់ទៀតដូចជាម៉ាស៊ីនដូចជាត្រាក់ទ័រកំពេចថ្មណាដូចជាឡានអូសថ្មអញ្ចឹងទៅដូចគ្នាការបំបែកបំបាក់ជាតិគឺវាតលតែអ្នកនឹងកាន់កម្លាំងអ្នកនឹងមានកម្លាំងអ្នកនឹងមានអំណាចមែនទេអ្នកនឹងមានលុយដូចជាហ៊ុនសែនក៏អាចបំបែកបាក់ជាតិបានឥឡូវយើងសួរមើលនៅក្នុងរបបប៉ុលពតតើអ្នកណាមានសមត្ថភាពទៅឲ្យឆ្អឹងកោដូចភ្នំទៅឲ្យមនុស្សរត់ចោលស្រុកទៅជំរំមែនទេស្លាប់មានលទ្ធភាពឲ្យហ៊ុនសែនរត់ចោលស្រុកទៅស្រុកយួនអានឹងប៉ុលពតហេតុអីបានជាប្រជាជនធម្មតាអ្នកដែលរត់ទៅជំរំថៃដែលមកបច្ចុប្បន្នមករស់នៅក្រៅប្រទេសនេះហាហេតុអីបានជាប្រជាជនធម្មតាអ្នកដែលជីកដីមិនអាចទៅបបែកបាក់ជាតិបានអត់បានទេនរណាគឺខ្មែរក្រហមហេតុអីខ្មែរក្រហមកាន់អំណាចគាត់មានឧបករណ៍គាត់មានឧបករណ៍គឺកងទ័ពសពាវុធណានឹងអំណាចអ្វីទាំងអស់វាដូចគ្នាបច្ចុប្បន្នអ្នកដែលមានឧបករណ៍បបែកបាក់ជាតិគឺហ៊ុនសែនប៉ុន្តែវាដូចក្នុងរបបប៉ុលពតអ្នកដែលបបែកបាក់ជាតិ
អ្នកដែលសម្លាប់ជាតិប៉ុលពតប៉ុន្តែអ្នកដែលប៉ុលពតចោតគឺអ្នកដកដលងតើដែលក្បត់ជាតិនេះវាដូចគ្នាបច្ចុប្បន្នហ្នឹងអ្នកដែលបបែកបបាក់ជាតិអ្នកដែលទៅចាប់គេដាក់គុកអ្នកដែលទៅរំលាយគេអ្នកដែលទៅប្លន់កៅអីគេនេះ55អ្នកដែលទៅប្លន់កៅអីគេ500អ្នកទៅបដិញគេមកដល់ចូលស្រុកអ្នកដែលទៅរំលាយគណៈបកមួយចោលអាហ្នឹងគឺហ៊ុនសែនព្រោះសែនគាត់មានឧបករណ៍ប៉ុន្តែអ្នកដែលគាត់ចោតគឺនរណាគឺជន់ស្លូតត្រង់ទៅដោយអពតចឹងអ្នកដែលសម្លាប់មនុស្សឆ្អឹងកោដូចឈ្មោះដូចភ្នំគឺប៉ុលពតប៉ុន្តែអ្នកដែលប៉ុលពតថាជាជនក្បត់ជាតិគឺអ្នកដកដលងឥឡូវវាដូចគ្នាអ្នកដែលបំបែកបំបាក់ជាតិអ្នកដែលរំលាយរដ្ឋាភិបាលប្រជាធិបតេយ្យអ្នកដែលចាប់គេដាក់គុកអ្នកដែលទៅប្លន់កៅអីគេដែលប្រជាជនបោះឲ្យគឺហ៊ុនសែនប៉ុន្តែអ្នកដែលហ៊ុនសែនចោតក្បត់ជាតិគឺជាមនុស្សស្អាតស្អំដែរទេវាដូចគ្នាក៏មានអីចម្លែកទេអញ្ចឹងក្បត់ជាតិបាទខ្ញុំឆ្លើយឲ្យចំតិចគឺថាអ្នកដែលបំបែកបំបាក់ជាតិក្បត់ជាតិហើយដើម្បីបំបែកបំបាក់បានវាត្រូវការឧបករណ៍ខៀនកុសលគេងមិនហើយលោកគ្រូបាទចំងុកវាងលើកកូនស្រីឲ្យគេបងម្នាក់ធ្លាប់និយាយអានឹងជារឿងបកគលបាទគាត់លើកឲ្យពីណាលើកចោះលីប៊ូណាគម្រាមចាប់ដាក់គុកគេជួលឲ្យនិយាយបែកទឹកមាត់ឯងឡប់ឈប់ណាពីណាគេជួលបាទគេលីប៊ូណាណាគេនឹងពីណាគេហើយគេទូរស័ព្ទទៅប្រាប់លីប៊ូណាអីនឹងតាមវិធីណាតែលីប៊ូណាអីបើខ្ញុំដឹងបាទខ្ញុំដឹងថាកម្មកោនៅប្រទេសខ្មែរគឺក្រុមហ៊ុនរោងចក្រកាដេជួលដោយសារអីដោយសារគាត់មានកាតហើយគាត់មានប្រាក់ខែបាទឧទាហរណ៍ដូចជាប៉ូលីសទាហានមន្ត្រីឆ្កាអានឹងបម្រើរដ្ឋដោយសារអីគាត់មានប្រាក់ខែហ្នឹងហើយហើយដូចជាកម្មកោអានឹងយើងថាកម្មកោសំណង់ក្រុមហ៊ុនសំណង់ជួលស្អីយើងឃើញគាត់ធ្វើការហើយគាត់បើកលុយវិកម្មកោសំណង់បើថាសោនារាគេជួលនឹងគេនរណាអញ្ចឹងបានថាស្ដាប់សោនារាកើនប្រញ្ញានឹងគឺកើនសច្ចធម៌នឹងឯងហើយគេនឹងពេលគេជួលហើយនឹងគេត្រូវទូរស័ព្ទទៅប្រាប់ពីណាគេឈ្មោះគេមិញសុបិខ្ញុំមិនទៅស្គាល់ឈ្មោះផងមែនទេសុបិតែខ្ញុំនឹងមិនស្គាល់ឈ្មោះផងភ្លេចអ្វីគាត់តែមើលផ្លែតមិញនឹងអញ្ចឹងរឿងអីបើគេជួលខ្ញុំគេទូរស័ព្ទទៅប្រាប់អ្នកឯងហើយបើសិនជាអ្នកឯងមិនបានដឹងទេដឹងពីណាមកអាហ្នឹងគឺហៅថាអត់សច្ចធម៌ណារិនស្រីលោកគ្រូអាចហើយក្រន់បើជាងបាទណារិនស្រីលក្ខកូនខ្មែរងុកវាងយករូបលោកគ្រូដាក់ពីមុខវីដេអូដើម្បីឲ្យគេ share បាទមិនអីទេបាទងុកវាងគាត់ប្រិយមិត្តឥឡូវនេះគឺសំណួរចុងក្រោយគឺចប់តែម្ដងយ៉ាយ៉ាអ៊ីណូយូសូហ្វលីប៊ូណាគេជួលឲ្យខមមិនណាយើងថាចឹងដែរទៅណាដូចយ៉ាយ៉ាបាទយ៉ាយ៉ាអ៊ីនូគាត់ថាគេជួលឲ្យខមមិនហើយគេសួរថាគេជួលប្រហែលគេជួល100លុយខ្មែរមិនចឹងគាត់ថោកគេសួរលោកគ្រូមិននិយាយផ្ដេសផ្ដាស់អញ្ចឹងមានអណ្ដាតនិយាយថាមិនក្បាលដែរមានអីប្របាកនិយាយមកក្រន់និយាយអត់ការពិតនោះមិនចឹងអតិពលខ្មែរអញ្ចឹងវាដូចគ្នាថាសុនតារាគេជួលឲ្យព្រោះគេជួលឲ្យនិយាយបែកបពុះវត្តហើយដឹងមកពីណាបាទដឹងដល់មានផោះតាងអញ្ចឹងដូចយ៉ាយ៉ាអ៊ីនូគាត់និយាយត្រូវមកគាត់គាត់ថាជួលអ្នកនេះហ្នឹងឲ្យបាញ់ណែស្អីហ្នឹងទៅឲ្យបាញ់ឲ្យខមមិនជេសនារាហ្នឹងគាត់គេជួលហ្នឹងជួលម្នាក់150ដុល្លារអើម្នាក់100រៀលលុយខ្មែរអូថោកឲ្យថោកម៉េះគេសួរលោកគ្រូមិនគាត់ថាអញ្ចឹងអាមានមាត់ថាមិនក្បានទេឲ្យតែថាមិនការពិតចាំមកថាស្ដាប់សនារាកើនប្រាជ្ញា
អឹមលីកំសុកបាទហ៊ុនសែនកើតរោគចិត្តហើយបាទប្រិយមិត្តអញ្ចឹងដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នែកកំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រញ្ញាស្ដាប់គឹមវិសនាកើតខួរក្បាលនេះស្ដាប់ហ៊ុនសែនកើតរុកចិត្តប្រិយមិត្តយើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមអរគុណសូមជម្រាបលារាត្រីសុស្ដី